ាំងទាំងអស់គឺជាការបញ្ចេញមតិសិទ្ធិបញ្ចេញមតិក្នុងការរិះគន់មេដឹកនាំមន្ត្រីសាធារណៈគឺជាមន្ត្រីដែលបម្រើប្រជារាស្ត្របើអ្នកឯងធ្វើមិនត្រូវរាស្ត្រមានសិទ្ធិត្រឹមតែនិយាយរិះគន់ប៉ុណ្ណឹងក៏ចាប់គេដាក់គុកដែរអាហ្នឹងខ្ញុំសួរបងណាតើបងគិតថាបងអាចសប្បាយចិត្តបានអត់នេះជាសំណួរដែលខ្ញុំសួរតបងវិញហើយសំណួរមួយទៀតខ្ញុំចង់ប្រាប់បងឡាស្រីថាមន្ត្រីគណៈបក CPP ទាំងអស់ហ្នឹងសប្បាយចិត្តណាសบายចិត្តតែរូបភាពទេបងតែរូបភាពទេមួយចំនួនធំអត់សบายចិត្តទេនៅពេលដែលតកូលហ៊ុននឹងត្រួតត្រាក្តោបក្តាប់យកអំណាចពីគេពីឯងអស់ឥឡូវហ្នឹងបាទហើយតកូលហ៊ុនកំថាឡើយតកូលហ៊ុនសំបីតែមន្ត្រីរាជការប៉ូលីសជាហ៊ានទាំងអស់គាត់មិនចង់រស់នៅក្នុងស្ថានភាពពាក់ឯកសន្តានរត់តាមផ្លូវតង្ហែស្រែកការពារបុគ្គលទេស្រែកការពារនាយករដ្ឋមន្ត្រីអីខ្ញុំជឿថាក្នុងចិត្តណាអ្នកដែលអត់ទាំងហ្នឹងបងមិនទាំងអស់ទេដែលផុសចេញពីចិត្តគឺធ្វើឡើងដើម្បីកាតព្វកិច្ចគឺធ្វើឡើងដើម្បីយកចិត្តមេបង្ហាញឲ្យគេឃើញតែប៉ុណ្ណឹងឯងក្នុងនាមយើងជាមនុស្សជាតិដូចគ្នាស្រឡាញ់កិត្តិយសអ្នកណាក៏ស្រឡាញ់កិត្តិយសដែរបងអញ្ចឹងមនុស្សម្នាក់ដែលមានកិត្តិយសលុះតើតែមនុស្សហ្នឹងតំកល់ផលប្រយោជន៍រួមជាធំតំកល់ផលប្រយោជន៍ជាតិធំធ្វើការបម្រើជាតិហើយទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋទូទៅមិនមែនធ្វើដើម្បីឲ្យគេខ្លាចទេនឹងមិនគេហៅថាមនុស្សមានកិត្តិយសពិតប្រាកដអញ្ចឹងខ្ញុំចង់ប្រាប់បងថាយើងឃើញហើយថាអំណាចនៃការស្រឡាញ់នឹងគឺមានអំណាចខ្លាំងណាស់มันអាចប្រៀបធៀបបានទេបើអំណាចដែលធ្វើឲ្យគេខ្លាចនឹងវានឹងរលត់ទៅតាមអំណាចរបស់យើងឬក៏ទៅតាមអាយុកាលហើយនឹងសុខភាពរបស់យើងឧទាហរណ៍មើលដូចជាហ៊ីតលែរដូចជាប៉ុលពតឃើញទេអស់អំណាចព្រៀមគឺថាគេជេរពេញប្រវត្តិសាស្ត្រតែម្ដងបាទជាប្រវត្តិសាស្ត្រគឺជេរស្អីតែម្ដងប៉ុន្តែយើងមើលព្រះយេស៊ូវគ្រីស្ទយើងមើលព្រះពុទ្ធយើងឃើញទោះបីជាពួកគាត់បាត់ស្លាប់ទៅរាប់ពាន់ឆ្នាំក៏ដោយក៏ប៉ុន្តែមនុស្សនៅតែគោរពនៅតែស្រឡាញ់នៅតែរិះថាបារមីរបស់គេគោរពហ្នឹងគឺថាវាអស្ចារ្យហ្នឹងគឺថាអំពើល្អរបស់យើងគឺអំណាចមួយដែលយើងមិនអាចប្រៀបធៀបបានជាមួយនឹងអំណាចផ្ដាច់ការឯងអំណាចផ្ដាច់ការបង្ខំគេហ្នឹងវានឹងរលាយទៅវិញដល់ពេលដែលអស់អំណាចសុខភាពយើងចុះខ្សោយអីហ្នឹងគឺទៅហើយបាទគឺមិនទៅប៉ុណ្ណឹងគេជេរទៀតបាទគេជេរគេដាក់ប្រាសាហើយសូម្បីតែសាច់ញាតិកូនចៅហ្នឹងក៏មិនហ៊ានបង្ហាញមុខនៅក្នុងប្រវត្តិសាស្ត្រដែរបងឧទាហរណ៍ថាឥឡូវមានអ្នកណាមួយជាប់ឈាមជ័រជាចៅអ៊ីតាលីឬក៏ជាចៅប៉ុលពតអត់ហ៊ានចេញមុខទេខ្ញុំមិនជឿថាប៉ុលពតអត់មានចៅទេបងមិនសាច់ប៉ុន្តែសួរថាតើមានអ្នកណាហ៊ានអះអាងដល់ខ្ញុំដោយសារខ្ញុំមានប្រវត្តិជាអតីតចៅលោកតាប៉ុលពតឥឡូវខ្ញុំចង់បើកគណៈបកនយោបាយខ្ញុំចង់ប្រឈរឈ្មោះធ្វើនយោបាយគាត់និយាយលឺសួរឈ្មោះចៅប៉ុលពតហ្នឹងណាដូចដឹងថាគ្មានអ្នកណាគេហ៊ានបោះឆ្នោតឲ្យបកគលជោគវាសនាឲ្យទេលើសើប្រវត្តិអញ្ចឹងនោះហើយអញ្ចឹងហើយបានថាអាហ្នឹងតែបើទៅវាឆ្ងាយពីសំណួរបងឡាស្រីប៉ុន្តែខ្ញុំគាត់ចង់រៀបរាប់អញ្ចឹងហើយបាទបើសិនជាបងអាហ្នឹងឯងដែលថាពួកយើងមិនសប្បាយចិត្តទេនិយាយតាមត្រង់ហេតុដូច្នេះហើយការចូលរួមការតស៊ូលះបង់របស់ពួកយើងទាំងអស់គ្នានឹងគឺដោយសារតែយើងមានទឹកចិត្តមានអារម្មណ៍បែបហ្នឹងដូចគ្នាបាទហ្នឹងហើយហើយខ្ញុំក៏ដឹងថាបងឡាស្រីក៏គាត់មិនសប្បាយចិត្តដែរពីព្រោះគាត់អាសាលោកប្រាប់ខ្ញុំគាត់ផ្ញើឆាតមកខ្ញុំផ្ទាល់អ្នកនេះវេទនាអ្នកនោះវេទនាយំយែកបាទរហូតដល់អ្នកខ្លះស្ត្រីមេម៉ាយខ្លះមានគ្មានតែកៅអៅពាក់ផងគាត់ផ្ញើមកឲ្យខ្ញុំមើលដែរគឺថាគាត់ក៏មិនសុខចិត្តដែរបាទសួស្តីវណ្ណសាក់ម៉ាក់បាទបងសុខសាក់ហ្នឹងហើយយាយអូនអូយាយអូនបាទណាហៅសួរបងហ្នឹងហើយបងឡាស្រីច្រឡំហៅបងដែរយាយគាត់តែចង់បន្ថែមតិចខ្ញុំគាត់តែចង់បន្ថែមតិចលើកយើងប្រៀបធៀបទៅនយោបាយនៅសហរដ្ឋអាមេរិកតើគណៈបរិជនីតើប្រជាជនគេទាំងពីរបកហ្នឹងតើគេមានខឹងគ្នាគេអត់សប្បាយចិត្តគ្នាទេគឺគាត់មានទេមែនទេដោយ
សូតាហេតុតែវាបានជាប្រជាជននៅអាមេរិកនេះគេអត់មានប្រកាន់រើសអើងខាងនយោបាយក៏មានខឹងគ្នាឆ្លោះគ្នាដែលគាត់ត្រួតបាក់ណាក៏ត្រមគាត់ត្រួតទៅគេអត់ខ្វល់ខ្វាយទេគេគិតតែជីវិតការងាររស់ស៊ីធ្វើការរបស់គេអ្នកឯងគាត់ត្រួតណាគាត់ត្រួតទៅអ្នកខាងណាឆ្នោតក៏គេទទួលយកបានរបស់គ្នាដល់ហេតុអីបានខុសគ្នាចុះហេតុអីបាននៅកម្ពុជាយើងមិនអាចទទួលបានមកពីទាំងធ្វើអយុធធម៌ឡើយហ្នឹងហើយឡាស្រីដែលគេមិនដល់យុទ្ធធរយើងគេអត់មានចាត់ទុកយើងជាមនុស្សដែលជាអ្នកប្រជាជនមួយដែលបោះឆ្នោតឲ្យគេនេះគេចាត់ទុកដល់ពេលដែលគេបោះឆ្នោតគេត្រូវការសន្លឹកឆ្នោតដែលយើងបោះឲ្យគេបានច្រើនប៉ុន្តែដល់ពេលគេជាប់ឆ្នោតហើយយើងតែអ្នកគ្រប់គ្រងអ្នកប្រជាធិបតេយ្យគណៈបកប្រឆាំងណាគេលុបបំបត្តិសម្លេងជាងចោលគេអត់ទទួលស្គាល់ពួកយើងឥឡូវខ្ញុំសួរចេះនៅពេលដែលគេដាក់សំណួរទៅអីនៅពេលដែលពួកយើងធ្វើបាតកម្មប្រចាំទៀមទៀននេះទៀតទៀននោះអីយើងឃើញអ្នកនាំពាក្យរបស់គណៈបកប្រជាជននេះគឺសុកអេសាហ្នឹងចេញមកនិយាយថាអូមកពីសំឡេងពួកភៀកតិចគេមិនស្ដាប់សំឡេងពួកហ្នឹងទេមកភៀកតិចពេកអត់ជាប់ឆ្នោតហើយយើងសួរថាតើហ្នឹងត្រឹមត្រូវទេឡើយស្រីថាត្រឹមត្រូវទេយើងសំឡេងតិចសំឡេងច្រើនក៏ដោយនៅពេលដែលអ្នកឯងជាប់ឆ្នោតអ្នកឯងដឹកនាំរដ្ឋាភិបាលសំឡេងភៀកតិចហ្នឹងខ្លាយទៅជាប្រជាពលរដ្ឋរបស់អ្នកទៅទទួលខុសត្រូវទាំងអស់បើសិនជាយើងធ្វើត្រឹមត្រូវអូមែនមែនបើសិនជាយើងធ្វើត្រឹមត្រូវពិតប្រាកដមែនណាគេអត់មានចេញមកបាតកម្មគេអត់ចេញមកគៀមទីរយុទ្ធធរយើងដោះស្រាយទេយើងមិនអាចនិយាយចឹងនៅពេលណាយើងបោះឆ្នោតយើងខ្លាយទេនយោបាយរដ្ឋត្រីរបស់ប្រជាពលរដ្ឋទាំងអស់គ្នាមិនមែនយើងបែងចែកថាអូនេះប្រជាជនអ្នកបកប្រឆាំងយើងមិនទទួលស្គាល់ទេស្រាប់សំឡេងពាក្យតិចគេមិនយល់ទេអញ្ចឹងបើសិនជាយើងមានសម្ដីអញ្ចឹងមែនណាយើងបែងចែកប្រជាពលរដ្ឋជា2អញ្ចឹងមែនណាដល់ពេលណាអ្នកឯងជាប់ឆ្នោតអ្នកយកតតទៅពួកបោះឆ្នោតឲ្យទៅហើយប្រជាជនណាដែលបកប្រឆាំងមិនបោះឆ្នោតឲ្យកុំយកតពីគេប៉ុន្តែដល់ពេលនេះអ្នកឯងដកលុយពីគេគ្រប់កន្លែងទាំងអស់យល់ថាថាត្រូវបង់លុយរត់ដល់ពេលប្រជាជនដែលអ្នកប្រឆាំងទាមទាររយុទ្ធធម៌យើងអត់ដោះស្រាយឲ្យយើងចោទថាគេជាសម្លេងពាក្យតិចគេមិនដោះស្រាយឲ្យទេគេមិនស្ដាប់ទេអារឿងហ្នឹងវាខុសឆ្គងមែនទេអាហ្នឹងឯងយើងជាប់នៅសំណួររបស់ដាក់ស្អីដំបូងមកគឺជាសំណួរល្អធ្វើឲ្យមានការបកស្រាយអរបងប្អូនដឹងមកចាស់នោះសំណួរមួយទៀតក៏ល្អដែរបងសំណួររបស់ឆ្កែក្នុងរបងគណៈបព្វជិជនគឺវាបានសួរយើងថាតើក្នុងសម័យប៉ុលពតពួកយើងនៅឯណាខ្ញុំចង់ប្រាប់ថាក្នុងសម័យប៉ុលពតបងបិសាចគាត់នៅរត់លេងស្រាតនៅឡើយទេហើយខ្ញុំអត់តាន់កើតទេបាទក៏ប៉ុន្តែខ្ញុំចង់សួរទៅវិញថាក្នុងសម័យប៉ុលពតតើហ៊ុនសែនកំពុងធ្វើអីហ៊ុនសែននៅណាខ្ញុំចង់ប្រាប់ថាក្នុងសម័យប៉ុលពតហ៊ុនសែនគឺជាកូនទាហានរបស់ខ្មែរក្រហមដៃទាំងសងខាងកំពុងតែកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរបាទអាហ្នឹងចង់បញ្ជាក់ឲ្យដឹងយ៉ាងហោចណាស់ក៏ពួកយើងក្នុងសម័យប៉ុលពតក្នុងសម័យខ្មែរក្រហមយើងអត់មានជាប់បាតដៃប្រឡាក់ឈាមទេប៉ុន្តែហ៊ុនសែនក្នុងសម័យខ្មែរក្រហមគឺហ៊ុនសែនកំពុងតែបំពេញបេសកកម្មបំរើមនោគមវិជ្ជាយួនកាប់សម្លាប់ខ្មែរស្លូតត្រង់ហ៊ុនសែនគឺមានបាតដៃប្រឡាក់ឈាមហ៊ុនសែនគឺជាកងឆ្លបរបស់ខ្មែរក្រហមបាទនិយាយតាមត្រង់ទៅវាមិនខុសពីសម័យនេះទេគឺប៉ុលពតមិនដែលមានភស្តុតាងថាប៉ុលពតនឹងបានសម្លាប់អ្នកណាម្នាក់ដោយផ្ទាល់ដៃទេប៉ុន្តែជាបញ្ជាប៉ុន្តែអ្នកណាដែលជាអ្នកសម្លាប់ដោយផ្ទាល់ដៃគឺជាដៃជើងរបស់ហ៊ុនសែនដែលធ្វើការរាល់ថ្ងៃនេះវាមិនខុសពីហ៊ុនសែនសម័យខ្មែរក្រហមដែលហ៊ុនសែនគឺជាដៃជើងគឺជាកងឆ្លបដែលជាអ្នកទទួលបទបញ្ជាអនុវត្តដោយផ្ទាល់សម្លាប់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់បាទអញ្ចឹងសំណួររបស់គណៈបព្វជិជនឆ្កែក្នុងរបងគណៈបព្វជិជនម្នាក់ដែលមកសួរហ្នឹងខ្ញុំចង់ឆ្លើយត្រាប់ទៅវិញអញ្ចឹងក៏រំលឹកឲ្យដឹងថាគឺខ្មែរក្រហមហ៊ុនសែននេះកាលពីនៅវ័យជាយុវជនហ្នឹងគឺជាឃាតករសម្រាប់ប្រជាពលរដ្ឋស្លូតត្រង់ណាបើសិនជាពួកនេះមិនសួរសំណួរយើងថាតើសម័យខ្មែរក្រហមយើងនៅឯណាក៏យើងអត់ហែកប្រវត្តិហ៊ុនសែនមកដែរអញ្ចឹងសំណួរមិញហ្នឹងគឺជាសំណួរដែលបើកឱកាស
ឲ្យយើងបកស្រាយអំពីប្រវត្តិកងឆ្លប់ខ្មែរក្រហមឈ្មោះហ៊ុនណាល់ដែលក្រោយមកវាបដូរឈ្មោះទៅជាហ៊ុនសែនគឺជាឃាតករបាត់ដៃស្លាក់ឈាមប្លាក់ឈាមពីជីវរដ្ឋខ្មែរស្រុកត្រង់បាទត្រូវហើយតលេបកស្រាយបានល្អត្រឹមត្រូវតើយល់ច្បាស់នៅឆ្កែក្នុងរបងឆ្កែក្នុងរបងមានសេរីភាពជាងឆ្កែក្នុងរបងអត់មានសេរីភាពទេយើងគួរចាំតែគេយកទៅខ្វាយទេបាទឥឡូវយើងចង់សួរដាក់សំណួរវិញថាតើសម័យពលពតហ៊ុនសែននៅឯណាកុំនិយាយថាហ៊ុនសែនមករំដោះសម័យពលពតហ៊ុនសែនរត់រោប្រាស់អាយុទេសម័យពលពតកុំអួតណែសួរទៅហ៊ុនសែនរត់ប្រាស់អាយុទេដោយសារតែហ៊ុនសែនគ្រប់គ្រងជាយោធាខ្មែរក្រហមនៅតំបន់ខេត្តកំពង់ចាមនៅមេមត់ហ្នឹងហ៊ុនសែនឯងដែលជាមេឃាតករដែលសម្លាប់ប្រជាជនខ្មែរនៅក្នុងសម័យពលពតហ្នឹងហើយដល់ពេលធ្វើអីរត់ក្បត់បាក់ពលពតរត់ទៅចូលដៃស្រុកយួនហើយយួនវាលើកតបមកវាយដើម្បីបណ្ដេញចេញខ្មែរជាផលជានយោបាយគឺជាកលល្បិចរបស់យួនដើម្បីគ្រប់គ្រងប្រទេសចឹងកម្ពុជាហើយគេលើកបន្តហ៊ុនសែនដឹកនាំទៅអានឹងនិយាយការពិតអានឹងឲ្យឆែកក្នុងរបងយល់នៅហ៎បើចង់ដឹងប្រវត្តិសាស្ត្រច្បាស់ចូលមកទៀតសួរទៀតមកโอเคនឹងតែយើងឆ្លើយតែប៉ុណ្្នឹងមិនដែរកុំឲ្យតបច្រើនពេកនោះវាបានចិត្តពួកអស់ហ្នឹងវាធ្វើមកឆ្លើយភ្លីភ្លើចឹងដើម្បីឲ្យយើងវាយបាហ៊ុនសែនទេនិយាយចំទៅពួកហ្នឹងវាមានបានការស្កាប់ពួកវាសិតស្អប់ហ៊ុនសែនទេបានជោគមកសួរអញ្ចឹងបាទបើខ្ញុំស្មានបើកន្លែងគៀនកលៀនមិននៅកន្លែងណាចេះលើខ្ញុំលើកវីដេអូហ្នឹងមកតែយើងចិត្តបាទវីដេអូនោះមកការប្រើប្រាស់កាសធាតុនេះមិនមែនមកពីយើងខាប់ឈើនឹងទេបាទបងមកជប់សិនប្រទេសកម្ពុជាយើងនេះត្រូវហើយបាទនេះជួបប៉ារីសបាទរដ្ឋលេខាធិការក្រសួងបរិស្ថានមើលឈ្មោះឈ្មោះជួបប៉ារីសអូបាទមើលឈ្មោះសោះវិញខ្ញុំប្រាប់ហើយថាឈ្មោះជួបប៉ារីសបងបិសាខ្ញុំនិយាយមុនហ្នឹងវាអត់ចាប់អារម្មណ៍ទេមែនទេដឹងហើយខ្ញុំសោះស្អីជួបប៉ារីសមកពេលណាឈ្មោះវាអេកុំនិយាយឈ្មោះវាអញ្ចឹងកលោវាពិរោះពិបាកស្ដាប់ដែរហឺគាត់នេះមើលទៅបែបបងខ្ញុំ4 5ឆ្នាំអីទេពួកសក់ខ្មៅតាលេមើលមុខសក់ខ្មៅក្រឹបហ្នឹងតែខ្ទង់ខ្សែជាងទេបាទហ្នឹងឯងសក់ខ្មៅតែប៉ុណ្្នឹងបាទមិនដេកទៅពិរោះស្ដាប់ទេពួកឆ្កែក្នុងរបងបាត់សាក់បាក់ជួយបន្តបាទជួយបន្តបាទលោកពូដើមខាវនិយាយទៅលោកពូអូខេដល់ឈ្មោះលោយមែនតើបាទហើយការងារក៏មិនតូចតាចដែរសាររដ្ឋលេខាធិការក្រសួងបរិស្ថានផងណាហើយឈ្មោះសាររៀនស្ដាប់ទាំងអស់គ្នាបងប្អូនតូចបាទបើមើលទៅក្នុងផែនទីពិភពលោកយើងតូចណាហើយប្រៃឈើយើងក៏តូចដែរក៏ប៉ុន្តែប្រៃឈើយើងតូចតែច្រឡឹងបាទសុំសោយគេបងប្អូនជួយសោយផងវាមិនអាចតែកម្ពុជាយើងតូចប្រៃឈើយើងក៏តូចដែរក៏តូចច្រឡឹងបងអប្រៃឈើតូចច្រឡឹងណាអាដុសកញ្ចក់កញ្ចក់ណាដូចប្រៃក្រួយទេម៉ាក់វ៉ាន់សានេះគេប្រៃតូចច្រឡឹងអីធ្លាប់លើតែឈ្មោះជក់ក្លាប់ឥឡូវឈ្មោះប៉ារីសអូមកសុសានក៏និយាយត្រូវធ្លាប់លើឈ្មោះជក់ក្លាប់ដូចជក់សម្លាប់បាទជួយសួរឡុងនាមនេះជួយសាប់មកចាំថយសលេងចង់ថយសលេងយ៉ាងកន្លែងនឹងគេនិយាយតិចលពូដាំងខៅគេថាប្រៃឈើយើងតូចច្រឡឹងតូចច្រឡឹងប្រៃឈើហ្នឹងខ្ញុំវាមិនដែរដឹងមិនឆ្លត់ទៅមានថាមនុស្សនោះតែខ្ញុំវាមិនដែរលើពាក្យប្រៃឈើតូចច្រឡឹងដែរពូដើមខាវដល់ជួយប្រាប់ផងបាទតែពីដើមមកមានប្រៃឈើតូចច្រឡឹងហីប្រទេសកម្ពុជាយើងតូចបាទបើមើលទៅក្នុងផែនទីពិភពលោកយើងតូចណា
ហើយព្រៃឈើយើងក៏តូចដែរក៏ប៉ុន្តែព្រៃឈើយើងតូចតែច្រឡឹងបាទតូចតែស្អាតអត់ដឹងមានន័យយ៉ាងម៉េចតូចណាស់អញ្ចឹងអ្នកដែលនាំឲ្យបញ្ហាការប្រែប្រួលអាកាសធាតុនេះមិនមែនមកពីយើងខាប់ឈើហ្នឹងទេបាទអឺអូខេកន្លែងនេះល្អដែរលេអានេះចាល្អចាឥឡូវនេះបាទរយៈហ្នឹងគឺបងប្អូនយើងនៅក្នុងប្រទេសខ្មែរគឺគាត់ល្អគាត់ថាក្តៅក្តៅអាក្រក់មែនទែនក្តៅនឹងក្តៅមែននេះទេបងបងវិសាចលេងពួយដល់ទៅ42អង្សាយើងអត់ដែរមានស្រុកខ្មែរយើងអត់ដែរឡើងដល់40ទេបងនិយាយតាមត្រង់តែលើកនេះឡើងដល់42អង្សាអានីសាលូណា what the fuck លោកពូដល់ខែថាមានអាស្រ័យតូចច្រឡឹងបាទបើព្រៃឈើតូចច្រឡឹងមកដល់វាហើយឡាស្រីក៏ថាមានក្នុងខោដែរតូចច្រឡឹងរបស់ឡាស្រីបោះឡាស្រីនឹងឯងតូចច្រឡឹងខ្ញុំគ្មានមកតូចច្រឡឹងជាមួយបោះឡាស្រីឯងទេមែនមែនចង់អួតទេក៏ប៉ុន្តែក៏ត្រូវការពៀខ្លួនដែរបាទមានមានតែបងឡាស្រីទេតូចច្រឡឹងនោះបាទអូខេអត់លីសាវ៉ូកសំដីដូចឈួតអញ្ចឹងអាប៉ែស្អីគេនេះអឺអូកូនគេណូក៏ថាលឺឈ្មោះនឹងសំដីជ្រេញចាញ់មួយមួយចរិតបច្ច្រាមកពីហ្មងបាទហ្នឹងហើយឥឡូវយើងបកស្រាយនឹងសំណួរចូលចលឹងនេះបងប្អូនអឺចូលចលឹងគឺយាយមិញខ្ញុំខ្ញុំភ្លេចហ្នឹងមិញថាចង់និយាយតពីរឿងស្អីមិនស្រាប់ភ្លេចឥឡូវស្រាប់ថាថ្មីបងប្អូនប្រទេសកម្ពុជាយើងតូចបាទបើមើលទៅក្នុងផែនទីពិភពលោកយើងតូចណាហើយព្រៃឈើយើងក៏តូចដែរក៏ប៉ុន្តែព្រៃឈើយើងតូចតែច្រឡឹងបាទតូចតែស្អាតប៉ុន្តែយើងតូចណាស់អញ្ចឹងអ្នកដែលនាំឲ្យបញ្ហាការប្រែប្រួលអាកាសធាតុនេះមិនមែនមកពីយើងខាប់ឈើហ្នឹងទេបាទបងៗៗការជប់ជប់បងជប់បើឯងសង្កេតមើលអ្នកដែលឈរពីក្រោយយើងមើលតាមួយដែលខ្ពស់ពាក់អាវពណ៌កគីណាគាត់ដូចជាមិនចាប់អារម្មណ៍ទេហើយម្នាក់មួយពូមួយមុខរៀងប៉ោងហ្នឹងក៏គាត់ដូចជាមិនចាប់អារម្មណ៍ស្ដាប់អីដែរគាត់ដូចឈរដើម្បីឲ្យដល់រាងចង់ងុយដេកផងប៉ុន្តែបើបងឯងមើលម្នាក់មួយដែលគាត់ពាក់អាវធំហើយមានផ្លាកនៅចិត្តនៅលើកន្លែងទ្រូងគាត់ផ្នែកខាងលើណាមានផ្លាកមួយហ្នឹងណាមើលដែរគាត់ខំប្រឹងទប់សំណើចពេលអាពេលនិយាយថាប្រៃឈើតូចច្រឡឹងហ្នឹងឥឡូវថតបែរអូថយក្រោយហើយសង្កេតមើលទឹកមុខគាត់ហ្នឹងសង្កេតមើលទឹកមុខគាត់ហ្នឹងបាទអញ្ចឹងអ្នកដែលនាំឲ្យបញ្ហាការប្រែប្រួលអាកាសធាតុនេះមិនមែនមកពីយើងខាប់ឈើហ្នឹងទេបាទមុខហ្នឹងរហូតតែសៅយើងតូចតែច្រឡឹងបាទតូចតែស្អាតប៉ុន្តែយើងតូចណាស់អញ្ចឹងអ្នកដែលនាំឲ្យបញ្ហាការប្រែប្រួលអាកាសធាតុនេះជួយទាំងបងស្រីរូបឯងមកឃើញគាត់ចេញពីក្រុមខៅដាងតើគាត់មានបញ្ហាអីមែនអមៃឥឡូវយើងនិយាយរឿងនេះទៅបងប្អូនខ្ញុំចង់និយាយថាអ្វីដែលមែននិយាយកំពុងតែទទួលស្គាល់ថាប្រទេសកម្ពុជាយើងកំពុងកាប់ព្រៃឈើបាទកំពុងបំផ្លាញព្រៃឈើខ្លួនឯងចឹងហើយបើគាត់អត់មានពាក្យនិយាយមកនិយាយថាប្រទេសកម្ពុជាយើងតូចមែនហើយព្រៃឈើយើងក៏តូចដែរប៉ុន្តែចលឹងគឺមានអីស្អាតម្ល៉េះហើយព្រៃឈើស្អាតតូចចលឹងរបស់ហ្នឹងគេមានន័យថាព្រៃឈើយើងស្អាតតែតូចព្រៃឈើយើងគេកាប់បឋមអស់ហើយព្រោះព្រៃឈើស្អាតស្អាតគេកាប់អស់ហើយបងប្អូនគេកាប់យកទៅលក់អស់ហើយយើងក្នុងមួយឆ្នាំយើងដឹងស្រាប់ហើយចំនួនព្រៃឈើដែលចំនួនឈើខ្មែរយើងដឹកចេញទៅស្រុកយួនព្រោះអត់មានផ្លូវណាចេញបានទេមកមានតែចេញទៅស្រុកយួនតែស្រុកចិនហើយមកលក់ទូទាំងពិភពលោកឃើញដល់ទ្វីបអឺរ៉ុបទ្វីបទៀតពីព្រោះឈើនៅប្រទេសកម្ពុជាយើងគឺជាឈើមួយដែលល្អជាឈើប្រណីតដែលសើស្ទើរតែទូទាំងពិភពលោកនោះគ្មានប្រទេសណាដែលមានឈើល្អអញ្ចឹងណាហើយយើងទៅមើលស្រុកខ្មែរអ្នកដែល
ពីដើមឡើយគឺយើងទទួលស្គាល់ថាមានប្រៃឈើនៅប្រទេសកម្ពុជាយើងមាន 70% ប៉ុន្តែឥឡូវយើងគឺនិយាយចំអលាយើងមិនបាច់តែនិយាយ 10% ទេព្រោះអាដើមឈើដែលសំខាន់សំខាន់អាបេងនឹងនួនស្អីធ្នង់ស្អីដែលដែលជាឈើល្អល្អដែលខ្មែរយើងមាននៅក្នុងប្រទេសនៅលើទឹកដីខ្មែរយើងឥឡូវបាត់អស់ហើយបងប្អូនរោអត់មានទេអាដើមឈើរាប់ពាន់ឆ្នាំហើយដើមឈើអស់ហ្នឹងមិនមែនដើមឈើត្រឹម 100-200 ឆ្នាំទេបងប្អូនខ្ញុំជឿថាដើមឈើហ្នឹងគឺដើមឈើសិតរាប់ពាន់ឆ្នាំពីសម័យសល់ពីសម័យអង្គរវត្តខ្ញុំចាំបាននៅពេលដែលយើងរົບយួនឆ្នាំ79មកតាមទលដែនថៃខ្ញុំឃើញពូដែលអតេសកោគាត់បាក់កង់អត់មានកង់ទៅលេមហ្នឹងឯងគាត់នាំគ្នាទៅមក2 3នាក់4 5នាក់អញ្ចឹងគាត់ទៅណាអាដើមឈើគាត់កាប់ដើមឈើយកមកធ្វើកង់អតេសបងប្អូនឃើញដើមឈើប៉ុនប៉ុនណានេះប៉ុនកង់អតេសអាដើមឈើមូលមូលទៅយកទៅមូលមកព្រោះសម័យរົບយួនមកអត់មានឱកាសអត់មានធ្វើទេក៏យកទៅមូលមកធ្វើកង់អតេសដើម្បីបោអតេសរົບទៅតុលដែនថៃបាទអាហ្នឹងអ្វីដែលខ្ញុំឃើញអញ្ចឹងបានថាឥឡូវយើងរោតអាដើមឈើធុននឹងអស់ហើយឥឡូវសំបីតាដើមឈើប៉ុនកំ្លោធុំជាងកំ្លោទៅចាប់ដាប់កាប់អស់ទៅកាប់អលីគ្មានសល់ហើយអញ្ចឹងបានថាបែកមួយនេះចេញមកនិយាយហ្នឹងគឺគេទទួលស្គាល់ថាប្រទេសកម្ពុជាយើងកំពុងតែកាប់ដើមឈើអស់រលីងបាត់ទៅហើយបាទបានជាមានការប្រែប្រួលអាកាសធាតុហ្នឹងឥឡូវយើងស្ដាប់សំឡេងបន្តទៀតបងប្អូនមិនមែនមកពីយើងកាប់ឈើហ្នឹងទេបាទការប្រែប្រួលអាកាសធាតុនេះគឺបណ្ដាលមកពីការកើនឡើងនៅផ្ទះអូស្មានផ្ទះកញ្ចក់ឬក៏អូស្មានកាបូនិកក្នុងភពផែនដីយើងដែលបណ្ដាលមកពីការដុតនៅហ្វូស៊ីលចេញមកពីប្រទេសអ្នកមានប្រទេសឧស្សាហកម្មធំអញ្ចឹងទេអញ្ចឹងការកាប់ឈើនេះអើយមិនទេតែគាត់ថាយើងមិនខ្មិចនៅពេលដែលយើងបាត់បង់ព្រៃឈើយើងនោះយើងបាត់បង់នៅធនធានធម្មជាតិដីសម្បត្តិធម្មជាតិរបស់យើងដីសម្បត្តិគេដំណើររបស់ដូនតារបស់យើងបាទអើយខ្ញុំយល់ឃើញថាសិក្ខាសាលានេះមានសារៈសំខាន់ដោយសារថាយើងបានផ្ដល់នៅចំណេះដឹងបន្ថែមពីខ្លែងប្រែប្រួលអាកាសធាតុនេះជូនដល់ពិសេសតំបន់ស្នងអសីរបស់យើងបាទយើងមិនយើងមានយុវជនកាយរិទ្ធផងយើងមានយុវជនកាកបាទក្ហមផងយើងមានសសយកយើងមានយុវជនបញ្ញវន្តក្មេងវត្តផងបាទក៏ដូចជាមន្ទីរបរិស្ថាននិងអង្គភាពពាក់ព័ន្ធផ្សេងៗដែលបានចូលរួមទីនេះខ្ញុំឃើញថានេះគឺជាការសំខាន់ដែលយើងគួរតែធ្វើឡើងបន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់យល់ដឹងហើយនៅធ្វើបច្ចុប្បន្នភាពអំពីការប្រែប្រួលអាកាសធាតុនេះព្រោះឥឡូវនេះប្រែប្រួលអាកាសធាតុនេះនឹងនៅមានជាមួយយើងជារៀងរហូតហើយមិនអាចថយក្រោយវិញទេយ៉ាងណាយើងត្រូវតែធ្វើយ៉ាងណាយល់ដឹងវាឲ្យបានច្បាស់ដើម្បីយើងធ្វើទី1បំសំទៅនឹងការប្រែប្រួលអាកាសធាតុនេះទី2យើងព្យាយាមកាត់បន្ថយឲ្យបានតាមដែលធ្វើទៅបាននិងទី3ធ្វើយ៉ាងណាឲ្យស្ថាប័នក៏ដូចជាសមត្ថភាពរបស់មន្ត្រីរាជការក៏ដូចជាអ្នកពាក់ព័ន្ធពិសេសបងប្អូនក្មេងៗដែលជាតំណាងស្នងស័យរបស់យើងមានទាំងបងប្អូននារីពិសេស gender នឹងឲ្យយល់ដឹងកាន់តែច្បាស់អំពីការប្រែប្រួលអាកាសធាតុនេះអូខេបងហ្នឹងហើយសុផាតឬសូរាសុផាតផែជាចង់ទៅលេងវត្តភ្នំសរិបុនចូលឆ្នាំនេះបាទមិនយើងអាចជុំគ្នានោះបាទអឺខ្ញុំឬសូរគាត់និយាយថាអឺដូចជាអពពលអីគេដាំឲ្យដាំឈើដាំដំណាំហ៎បាទដាំឈើផុយគាត់ថាអាទៅនៅពេលដែលត្រូវធ្វើខ្លួនឲ្យស្មទៅនឹងការបំរែបំរួលអាកាសធាតុហ្នឹងគឺឲ្យដាំឈើប៉ុន្តែមុនហ្នឹងគាត់និយាយថាការបាត់បង់ព្រៃឈើនេះមិនមែនជាមូលហេតុធ្វើឲ្យអាកាសធាតុឡើងក្តៅទេអញ្ចឹងបើសិនជាអាការបាត់បង់ព្រៃឈើហ្នឹងមិនមែនជាមូលហេតុដែលធ្វើឲ្យអាកាសធាតុឡើងក្តៅហេតុអ្វីបានជាគាត់ដំណោះស្រាយគាត់ឲ្យប្រមូលពជាប្រដ្ឋដាំឈើណាសុផាត
សួរមើលឲ្យដាំដើមឈើធ្វើម៉េចឲ្យចេញរៀងតូចច្រឡឹងទៀតណាបើដាំដើមឈើចេញមករៀងធំធំអត់បានទេពួកគាត់កាប់ចោលអស់ហើយបាទយើងតែដាំអាដើមឈើណាចេញមកទំហំធំកម្រាំងកម្រាំងគឺគេនឹងកាប់ចោលគេទុកតែតូចច្រឡឹងទេអាតូចច្រឡឹងហ្នឹងបើយើងនិយាយទៅក្នុងបទចម្រៀងលេបខៃគេថាអូកាត់គុំត្រែងរបៀបដើមគុំកាត់ដើមត្រែងដើមអីហ្នឹងអាហ្នឹងអាហ្នឹងតូចច្រឡឹងហើយហើយអញ្ចឹងហើយខ្ញុំខ្ញុំមិនស្ដាប់ទៅខ្ញុំរួចមិនគាត់និយាយមិនជពំតណោតមិនហ្នឹងហើយគាត់ថាមូលហេតុទាំងឯក្ដៅហ្នឹងគឺមិនមែនដោយសារតែកាប់បាត់បងព្រៃឈើឥឡូវខ្ញុំសួរខ្ញុំសួរគាត់ដល់គាត់និយាយខ្លួនឯងទៅបាទតំណោះត្រែងគាត់គឺប្រមូលដាំដើមឈើទៅហើយមិនដឹងគាត់ថាកាប់បាត់ព្រៃឈើហ្នឹងមិនមែនធ្វើឲ្យក្ដៅទេមិនដឹងចិត្តហ្នឹងអីឥឡូវយើងសួរចាំវិញយើងសួរដាក់សំណួរទៅដាក់សំណួរឲ្យច្រើនយើងសួរថាតើការបំរែបំរួលអាកាសធាតុហ្នឹងវាពាក់ព័ន្ធនឹងការកាប់ព្រៃឈើឬក៏ដូចក៏និយាយថាពាក់ព័ន្ធនឹងប្រទេសធំធំគេដុតអាហ្វូសូលបងដែលដែលស្អីគេអាហ្វូសូលហ្វូសូលហ្នឹងគឺចង់សំដៅទៅលើប្រេងប្រេងហ្នឹងឯងពីព្រោះបងប្អូនខ្ញុំចង់រំលឹកថាប្រេងហ្នឹងគឺវាមានប្រភពចេញមកពីអាកាសសំណល់ហ្វូស៊ីលរបស់គ្រឿងខ្ចៅសមុទ្រខ្យងសមុទ្រអីហ្នឹងដែលវានៅសល់រាប់ពាន់ឆ្នាំអីហ្នឹងវាคล้ายទៅជាដែលហៅប្រេងឆៅហ្នឹងបាទគាត់និយាយថាគាត់បន្ទោសថាមូលហេតុទាំងអស់ហ្នឹងគឺកើតឡើងដោយសារតែបញ្ហាហ្នឹងប៉ុន្តែអាហ្នឹងដែលវិញតែគាត់និយាយគឺបំរែបំរួលអាកាសធាតុរបស់ពិភពលោកទាំងមូលបាទបំរែបំរួលអាកាសធាតុពិភពលោកទាំងមូលក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ថានៅអាមេរិកទោះបីជាមានការប្រែប្រួលក្តៅអ៊ីចឹងមែនក៏ប៉ុន្តែមិនមែនប្រែប្រួលក្តៅចម្លែកខុសផ្លាច់ពីអ្វីដែលគេមិនធ្លាប់មានទេបងដូចថារដ្ឋណាដែលវាក្តៅវានៅតែក្តៅប៉ុន្តែវាអាចឡើងខុសគ្នា1អង្សា2អង្សាហ្នឹងគេចាប់ផ្ដើមលូវហើយវាមិនមែនប្រទេសខ្មែរយើងដែលយើងមិនធ្លាប់មានឡើងដល់កម្ដៅឡើងដល់40ផងឥឡូវលេងពួយដល់42រាល់ឆ្នាំបាទឡើងដល់40រាល់ឆ្នាំឲ្យតែខែក្ដៅខែ3ខែ4ខែ5ហ្នឹងគឺថាក្ដៅឲ្យឡើងប្រេះកាហាយតម្រងរហូតអ្នកខ្លះហ្នឹងមិនហ៊ានចេញពីផ្ទះទៅទៀតហើយកំណើនអាគារធំធំខ្ពស់ខ្ពស់ហ្នឹងក៏ជាមូលហេតុដែលធ្វើឲ្យប្រទេសយើងកាន់តែមានកម្ដៅក្តៅអាក្រក់ខ្លាំងផងដែរដោយសារតែអាគារទាំងអស់ហ្នឹងគឺប្រើចរន្តប្រើថាមពលខ្លាំងណាស់ដើម្បីទប់ម៉ាស៊ីនត្រជាក់នៅក្នុងអាគារហ្នឹងបាទអញ្ចឹងជាធម្មតាម៉ាស៊ីនត្រជាក់ក្តៅទូទឹកកកក្តៅនៅពេលដែលវាបញ្ជូនខ្យល់ត្រជាក់ចូលទៅខាងក្នុងវាមានខ្យល់ក្តៅអាកម្ដៅវាហ្នឹងអាខ្យល់កម្ដៅវាហ្នឹងគឺភាយចេញទៅខាងក្រៅបាទយើងសង្កេតមើលទូទឹកកកយើងហ្នឹងយើងស្ទាបនៅខាងក្រៅឬក៏ចំហៀងទូទឹកកកយើងហ្នឹងយើងស្ទាបឲ្យមានវាក្តៅងុំជាប់រហូតចឹងឯងបាទអាហ្នឹងនឹងឲ្យដែលជាកម្ដៅដែលធ្វើឲ្យកើនឡើងជាពិសេសនៅក្នុងតំបន់ដែលមានមនុស្សរស់នៅច្រើនដូចជាទីក្រុងទីប្រជុំជនធំៗដែលប្រើម៉ាស៊ីនត្រជាក់ប្រើច្រើនហ្នឹងអាហ្នឹងរឿងមួយប៉ុន្តែសួរថាកម្ដៅទាំងអស់ហ្នឹងអាចទប់ឲ្យបានដើមឈើហ្នឹងឯងគ្មានអ្នកណាដែលយើងមិនអាចបកកាយថាដើមឈើមិនអាចជួយកាត់បន្ថយកម្ដៅបានទេនៅពេលដែលយើងឈរទៅជ្រកនៅក្រោមម្លប់សង្កសីប្រៀបធៀបជាមួយនឹងឈរក្រោមជ្រកក្នុងម្លប់ឈើហ៎បងគឺយើងដឹងថាខុសគ្នាប៉ុណ្ណាតែម្ដងបាទដឹងថាខុសគ្នាប្លែកប៉ុណ្ណាតែម្ដងអាហ្នឹងមិនបាច់ឲ្យមានការស្រាវជ្រាវវិទ្យាសាស្ត្រអីទេគាត់និយាយថាប្រៀបធៀបសាមញ្ញអញ្ចឹងទៅបានហើយបាទយើងជ្រកនៅក្នុងម្លប់ឈើទៅត្រជាក់ហើយម្យ៉ាងទៀតហ៎បងដល់សិនជាយើងធ្លាប់អ្នកធ្លាប់ចូលប្រៃអ្នកធ្លាប់ដើរប្រៃហ៎ទោះបីជានៅខាងក្រៅកម្ដៅក្តៅប៉ុណ្ណាក៏ដោយប៉ុន្តែដែលយើងចូលទៅដល់ក្នុងព្រៃហ៎បងត្រជាក់លឹមត្រជាក់ហ្មងជាកាប់បាទបាទគឺត្រជាក់ហ្មងយើងនៅក្នុងអ្នកដែលធ្លាប់ចូលទៅដើរព្រៃគាត់ដឹងហើយដូច្នេះនៅពេលដែលគាត់នេះគាត់និយាយថា
ប្រទេសកម្ពុជាយើងកើនកម្ដៅមិនមែនដោយសារតែការកាប់បំផ្លាញព្រៃឈើនេះគឺជាការលៀងគូតឲ្យតកូលហ៊ុននេះបាទតែប៉ុណ្្នឹងទេហើយខ្ញុំចង់ប្រាប់ថាបើគាត់និយាយថាពិភពលោកទាំងមូលកើនកម្ដៅមិនមែនដោយសារតែការកាប់បំផ្លាញព្រៃឈើពីប្រទេសខ្មែរអាហ្នឹងវាអាចត្រូវបាន 20% 25% អាហ្នឹងយើងអាចនិយាយចឹងបានបាទប៉ុន្តែបើសិនជាគាត់និយាយថាប្រទេសខ្មែរនិយាយថាតើប្រទេសខ្មែរមួយកើនឡើងកម្ដៅដោយមិនជាប់ពាក់ព័ន្ធជាមួយនឹងការកាប់បំផ្លាញព្រៃឈើទេអាហ្នឹងគឺថាគាត់ត្រូវដែរបាទត្រូវកញ្ញោបាទហ្នឹងត្រូវកញ្ញោនិយាយថាយើងផ្សាយទាំងចឹងបងវិសាអីឧស្សាហកម្មយកបងឧស្សាហកម្មអូស្មានប្រេងធម្មពលអីទាំងអស់ហ្នឹងអាហ្នឹងគឺយើងឃើញពិភពលោកគេកំពុងតែជជែកដេញដោលខ្វែងគំនិតគ្នាពាក់ព័ន្ធទៅនឹងមូលហេតុនៃការកើនឡើងកម្ដៅផងបាទវាមាននៅមានការប្រទីនប្រទុំគ្នាផងប៉ុន្តែពិភពលោកយើងបច្ចុប្បន្នហ្នឹងគឺក្តៅជាងមុនគឺជាការពិតបាទគឺជាការពិតអាហ្នឹងយើងមិននេះទេក៏ប៉ុន្តែរឿងនេះវាអត់មានពាក់ព័ន្ធទៅនឹងកម្ដៅនៃប្រទេសខ្មែរយើងទេគឺប្រទេសខ្មែរយើងក្តៅអាក្រក់ហួតហែងហ្នឹងគឺដោយសារតែការកាប់បំផ្លាញព្រៃឈើហើយនឹងលុបបំផ្លាញបឹងផងបឹងហ្នឹងគឺជាកន្លែងដែលផ្ដល់លទ្ធភាពត្រជាក់ត្រជុំណាបងដូចពីមុននៅក្នុងទីក្រុងភ្នំពេញហ្នឹងមានបឹងប្រមាណបឹងប្រយ៉ាបបឹងទំពុនបឹងកក់ណាបឹងធំធំទាំងអស់ហ្នឹងដែលត្រូវពួកនឹងលុបបំផ្លាញណាក៏មានបឹងណាទៀតដែលខ្ញុំអត់បានរកប៉ុន្តែចង់និយាយបឹងធំធំទាំងអស់ត្រូវបានពួកនឹងលុបបំផ្លាញបាទហ្នឹងហើយបាទបងមិសាច់បងចាំយូរហើយបងមានអ្វីចាំនេះចាំមើលឈ្មោះលីវីមុតនោះក៏ថាអាត្មាអញជីក្នុងទូកតែមួយបើមិនប្រឹងចែវតាមគេទេវាវាទម្លាក់បានជាអាណាជួយស្រង់អាកូនអាមិនយល់ដឹងពួកនេះយកចង់និយាយអីចង់ថាយើងហ្មងដូចជាអត់យល់ហើយមុននឹងអីគេនិយាយមុននឹងដល់ក្មួយទាំងពីរប៉ះសិនបើអ្នករស់នៅស្រុកខ្មែរដែរបើមិននិយាយអញ្ចឹងយើងជីកទុកតែមួយអត់ទេប្រហែលជាឥឡូវឲ្យខ្ញុំនិយាយថាបាយគាត់ចង់និយាយថាជួបប៉ារីសហ្នឹងវាត្រូវតែនិយាយអញ្ចឹងហើយព្រោះវានឹងជីកទុកតែមួយចង់និយាយថាវាស្ថិតនៅក្នុងក្រុមមនុស្សបាទជីកទុកតែមួយហ្នឹងគឺថាពួកហ្នឹងគឺថាពួកស្អុយស្អុយដូចគ្នាហ្នឹងហើយគាត់ថាអាត្មាអញជីកក្នុងទុកតែមួយបើមិនប្រឹងចែវតាមគេទេគេវាចម្លាក់ទឹកបាទណាគេស្រុកជួយស្រង់អាអូនហ្នឹងហ្នឹងអូខេបងតែអញ្ចឹងយើងអាចស្ដាប់បានគេយល់នេះបើតែបងទៅសេអីនេះតិចបាទអើចេះខ្ញុំចង់បន្ថែមបន្តិចដែររឿងបញ្ហាប្រៃឈើនេះវាសារៈសំខាន់ណាស់សម្រាប់ប្រទេសជាតិសម្រាប់ប្រទេសដែលជួយជួយកម្ដៅច្រើនអើលោកខ្ញុំឧទាហរណ៍មួយកាលពីចំនួនដែលខ្ញុំយកសារៈសំខាន់ប្រៃឈើយ៉ាងម៉េចកាលពីចំនួនដែលរត់មកយួនមកតាមទូដែនយួនចូលមកព្រៀមពូដាំងខាគាត់ធ្លាប់រត់គាត់តែសម័យហ្នឹងគាត់ចូលប្រៃឈើខ្មែរក្រាស់ដែរនៅពេលដែលយើងរត់ចូលប្រៃទីមួយយើងបានពួនពីខ្មាំងមើលឃើញផងហើយទី2ប្រៃឈើនៅឯដែលវាស្រូបទឹកវាស្រូបទឹកយកដល់ពេលខែក្តៅឡើងវាបញ្ចេញប្រហូរទឹកហើយពួកយើងបានទឹកផឹកច្រើនដោយសារតែប្រៃច្រើនណាដោយសារតែប្រៃឈើហ្នឹងនៅពេលដែលយើងរត់យូនចូលក្នុងប្រៃអត់មានទឹកដាច់ទឹកដាច់អីបងប្អូនមានគេហៅវ៉ទឹកវ៉អីមួយយ៉ាងយើងកាប់វ៉កាប់អីហ្នឹងមិនដឹងបានទឹកផឹកបាត់ហ្នឹងអានឹងសារៈសំខាន់ប្រៃឈើហើយបើសិនជាយើងឥឡូវនេះចូលស្រុកខ្មែរបើសិនជាយើងដើរកាត់ព្រៃដាច់វាលុបបឹងឡើងទៀតសួរថាយើងមានទឹកអណាទឹកទៀតឥឡូវសោះថ្ងៃនេះនៅក្នុងព្រៃហើយព្រៃឈើដើមឈើអស់ហ្នឹងក៏ជួយឲ្យផ្លែផ្កាមានផ្លែឈើព្រៃសម្រាប់ចិញ្ចឹមមនុស្សក៏អាចរស់ដោយសារព្រៃឈើតែពីសម័យហ្នឹងយើងដើរបេះផ្លែឈើបេះបន្លែបេះអីយើងអាចញ៉ាំរស់ទៅលោកត្រង់ស្រុកថៃវាអាច
ផ្លែឈើអត់ហ្នឹងចំដល់សត្វចំដល់អីទៀតអញ្ចឹងជឿថាដើមឈើមានសារៈសំខាន់ណាស់ហើយម្យ៉ាងទៀតដើមឈើហ្នឹងគឺវាទប់ទឹកដល់ពេលខែភ្លៀងខែអីខ្លាំងទៅដើមឈើវាស្រូបយកទឹកដល់ពេលខែក្រោយវាបញ្ចេញទឹកវិញអញ្ចឹងបានថាស្រុកខ្មែរយើងដល់ពេលខែក្តៅខ្លាំងយកចូលក្នុងព្រៃឃើញស្នាមទឹកហូរទឹកអីចូលបឹងចូលអូចូលប្លាយគឺវាហូរចេញពីដើមឈើនឹងត្រឡប់មកវិញអញ្ចឹងថាអានេះជាធម្មជាតិមួយថា recycle ជួយឲ្យទឹកធម្មជាតិហ្នឹងវាមមផងហើយឲ្យមានខ្យល់អាកាសល្អដែលវាមិនសូវកម្ដៅទៀតប៉ុន្តែឥឡូវបើអត់មានអ្វីទាំងអស់យើងគិតមើលហើយនៅជាពិសេសអ្នកនៅភ្នំពេញខ្ញុំឃើញអាផ្ទះគេអាផ្ទះថ្មីគេអារោហាវគេគេហៅបូរីអីគេហ្នឹងសង់ដោយត្រង់ជ្រូកអញ្ចឹងបងប្អូនខុសបច្ចេកទេសបើខ្ញុំមិនមិនទិញនៅបងម្នាក់ម្នាក់មានតែផ្លូវចូលខាងមុខខាងចេញទៅតាមក្រោយទេហើយអញ្ចឹងសង់ខាងហ្នឹងគឺជាប់គ្នារហូតដោយត្រង់ជ្រូកមិនអញ្ចឹងបាទអញ្ចឹងបើថាអ្នកដែលរស់នៅតាមផ្ទះអញ្ចឹងណាគឺចុះណាគឺប្រើផ្លូវច្រើនណាព្រោះវាក្តៅយើងត្រូវប្រើម៉ាស៊ីនត្រជាក់ដើម្បីឲ្យត្រជាក់នៅក្នុងផ្ទះម្ល៉េះអញ្ចឹងបានថាអ្នកនៅក្នុងទីក្រុងគឺចុះលុយច្រើនជាងអ្នកនៅស្រុកស្រែបើអ្នកនៅស្រុកស្រែឃើញផ្ទះគេបណ្ដាំគេល្អលហេវទៅខ្យល់ចូលពេញអាហ្នឹងវាមានសឹកក្តៅមកនេះក្តៅពេលថ្ងៃបណ្ដាយកត្រជាក់វិញបណ្ដានៅអ្នកនៅទីក្រុងគឺត្រជាក់ក្តៅទៅយកទៅថ្ងៃអាហ្នឹងយើងចង់និយាយថាបញ្ហាប្រៃឈើហ្នឹងវាមានសារៈសំខាន់ណាស់ប្រទេសគេវាលខ្សាច់សោះគេដាំប្រៃឈើបានគេការពារប្រៃឈើដើម្បីឲ្យប្រទេសគេត្រជាក់ដូចនៅខាងប្រទេសមេដរអ៊ីសនៅខាងសាអ៊ុឌីអារ៉ាប៊ីឬក៏ខូវេតឯណាជាតំបន់ដេកខ្សាច់បំផុតដែលប៉ុន្តែគេអាចដាំដាំឈើបានគេបណ្ដោះដាំឈើគេដាំដាំឈើហើយនៅពេលដល់ក្តៅខ្លាំងគេមានប្រព័ន្ធបាញ់ទឹកយកដាល់រឹតជាក់ស្រួលនៅតាមតំបន់នៅតាមទីក្រុងនៅតាមវត្តតាមឈើរបស់គេដែលគេចូលទៅថ្វាយគំព្រះដល់ពេលក្តៅខ្លាំងអញ្ចឹងនោះគេមានអាម្សិលគេបាញ់ទឹកមកចំហាយទឹកចេញមកអូត្រជាក់ស្រួលដូចមិនសិនត្រជាក់ចឹងអានោះនៅស្រុកគេបច្ចេកទេសជាលឿនចឹងចុះថាស្រុកខ្មែរគ្នាឯងយើងគិតតែបំផ្លាញព្រៃឈើដល់ពេលខែក្តៅចឹងរាំងស្ងួតរោទឹកធ្វើស្រែមានហើយដល់ពេលខែភ្លៀងទឹកចំនួនមកលិចចុះលិចអីចឹងបងប្អូនចឹងបាត់ថាអាការបំផ្លាញព្រៃឈើនេះវាធ្វើឲ្យវិបត្តិនឹងជួយមួយចំនួនទោះបីការកាប់ព្រៃឈើនឹងវាមិនធ្វើឲ្យវាពិភពលោកឡើងកម្ដៅវិញប៉ុន្តែបើសិនយើងទុកព្រៃឈើខ្មែរហ្នឹងក៏យើងអាចជួយប្រទេសកម្ពុជាយើងឲ្យវាត្រជាក់ឲ្យវាល្អជាងមុនដែរបាទវាមិនវេទនារហូតដល់ឡូវអានឹងអ្វីដែលខ្ញុំចង់បញ្ជាក់បាទបាទហ្នឹងឯងពូរងខៅរាពូរមីងធ្លាប់រស់នៅក្នុងព្រៃចំនួន6ខែពេលរត់ចំនួនយួនឆ្លៀតពេលស្រុកខ្មែរបាទនិយាយថាប៉ុណ្ណា6ខែដល់9ខែនៅក្នុងព្រៃសិនចឹងបានថាបើព្រៃឈើស្រុកខ្មែរយើងពីមុនគេមិនទាន់បំផ្លាញណាយើងអាចរស់បានយើងអាចរោមហូបផ្លែឈើរោវរោអីរោបន្លែព្រៃអីបានណាប៉ុន្តែឥឡូវនេះសួនសូថាឥឡូវនេះបើសិនតែមានបញ្ហាចឹងទៀតតើយើងចូលក្នុងព្រៃយើងបានអីស៊ីយើងស្លាប់អស់បាត់ហើយបងប្អូនអត់មានទឹកអត់មានធ្លុកអត់មានអីទេពួកវាបំផ្លាញអស់លីងណាបាទមកគូពីបាទសួស្ដីសូមជឿថាតំបន់ខ្ញុំនៅកន្លែងវាលខ្សាច់ឥឡូវសុទ្ធតែដើមឈើនឹងស្មៅអូគាត់នៅណាតំបន់គាត់កន្លែងវាលខ្សាច់សូមឈានវណ្ណសមករាស្រុកខ្មែរមានដែរតើគឺលាហានបើកបាញ់ទឹកពេញក្រុងហ្វូមដំឡូងព្រៃបាទលោកពូដល់ខាងដំឡូងព្រៃហ្នឹងឯងខ្ញុំក៏ធ្លាប់ទៅជីកញ៉ាំដែរគេហៅដំឡូងជ្រៅបាទជ្រៅមែនថាដំឡូងជ្រៅហ្នឹងដើមវាទូចទេបាទដូចអស់ធំហើយប៉ុនក៏អាចប៉ុនទៅជីកជ្រៅបាទទៅរាប់បាទដំឡូងហ្នឹងយើងស្ងោញ៉ាំបាទដាំដំឡូងព្រៃជាការពិតបាទដល់រោគឡើងពលមុខ
អូមកមកពីហ្នឹងហើយមកពីពេកមនសិការមានបញ្ហាឥឡូវយើងផ្សាយនៅពេកខ្មែរអមតៈបដោះសំខាន់បាទជួយ like ជួយទៀតកុំឲ្យវិលមុខបបាបងប្អូនកំពុងទស្សនាចូលមើលពេកខ្មែរអមតៈសិនបាទក្នុងរយៈពេលនេះនៅពេលដែលយើងអាចយកពេកមនសិការជាផ្លូវការអាចផ្សាយនៅក្នុងប្រព័ន្ធស៊ីមយ៉ាតបានបាទប៉ុន្តែពេលខ្លះក៏ពួកយើងផ្សាយតាមប្រព័ន្ធទូរស័ព្ទគឺអាចផ្សាយផ្ទាល់នៅក្នុងเพจអ្នកសកាបានអញ្ចឹងសូមបងប្អូនជួយចុច follow subscribe នៅលើเพจរបស់អ្នកសកាថ្មីហើយនិងเพจរបស់ខ្មែរអមតៈដែលកំពុងផ្សាយនេះដូចគ្នាបាទបាទហើយបងមិនស្អាតមានរូបអ្វីដែលអាចពង្រីកថាឲ្យគាត់ចំណាំឯเพจខ្មែរអមតៈនេះបងប្អូនកំពុងចាប់ផ្សាយហ្នឹងឯเพจដែលកំពុងផ្សាយហ្នឹងបាទក៏ចុចទៅចូលទៅចុច like ឬក៏ follow see first តែបាទហ្នឹងគឺទាំងពីរហ្នឹងបាទឥឡូវនេះដោយសារតែ Facebook ថ្មី page ថ្មីរបស់មនសិការនឹងមិនទាន់គ្រប់លក្ខខណ្ឌរបស់ Facebook ឲ្យផ្សាយនៅលើប្រព័ន្ធកុំព្យូទ័របានគឺយើងផ្សាយអង្គុយផ្សាយចាប់បានទេប៉ុន្តែផ្សាយ live ម្នាក់ឯងតាមទូរស័ព្ទបានបាទវាប្លែកត្រង់ហ្នឹងបើយើង live ផ្ទាល់ពីទូរស័ព្ទបានប៉ុន្តែបើចេញពីកុំព្យូទ័រគឺផ្សាយបានទេបាទយើងមិនដឹងថានឹងវាខុសគ្នាត្រង់ណាទេប៉ុន្តែហ្នឹងវាជាលក្ខខណ្ឌរបស់ក្រុមហ៊ុន Facebook បាទបាទអូសូមជឿក៏និយាយនៅ Palm Springs California បាទនៅសហរដ្ឋអាមេរិកខ្ញុំដឹងថានៅខាង California ហ្នឹងក៏កំពុងជួបបញ្ហាទឹកដែរឥឡូវយើងជួបបញ្ហាទឹកហ្នឹងគេប្រទេសគេមហាអំណាចសហរដ្ឋអាមេរិកក៏ជួបបញ្ហាទឹកចុះទៅរំស្រុកខ្មែរទៀតតើយ៉ាងណាខ្ញុំចង់និយាយចេះបងប្អូនខ្ញុំចង់និយាយថាខ្ញុំធ្លាប់ឈោជើងនៅប្រទេសកូវេតប្រទេសកូវេតជាប្រទេសមួយអត់មានបឹងអត់មានទឹកសាបទេបងប្អូនគឺប្រទេសនៅជាប់មាត់សមុទ្រណាប៉ុន្តែហេតុអីគេមានទឹកប្រើការរស់នៅរបស់ប្រជាជនគេបូមទឹកសមុទ្រនឹងយកបន្សាបគេប្រើទឹកសមុទ្រហ្នឹងហើយអត់មានភ្លៀងទេមួយឆ្នាំធំឆ្នោតភ្លៀងឃើញតែថ្ងៃព្រលឹមឡើងបើកថ្ងៃមកយើងឃើញមេឃស្អាតមេឃពណ៌ខ្សាច់ហ្នឹងពណ៌ខ្សាច់ហ្នឹងមេឃពណ៌ដូចគ្នាអត់ដូចយើងនៅនេះឃើញពណ៌ខៀវពណ៌បៃតងឃើញស្អាតចឹងណានៅស្រុកគេហ្នឹងបងប្អូនឃើញតែពណ៌នេះខ្សាច់មេឃយ៉ាងចឹងនៅលើដីក៏ចឹងដែរហើយក្នុងមួយទឹកខ្ជុះខ្សាច់បងប្អូនខ្ជុះខ្សាច់ម្ដងទៅពីរដងដល់ពេលដែលភ្យុះខ្សាច់ម្ដងៗណាយើងត្រូវប្រើ mask ពាក់ហើយយើងត្រូវបើបិទភ្នែកអញ្ចឹងហើយបានជាពួកជនជាតិនឹងបងប្អូនមានឆ្ងល់ហេតុអីជនជាតិនឹងយើងឆ្ងល់ជាតែឆ្ងល់តែស្រីស្រីគេរុំមកហើយទុកតែភ្នែកប្លុកភ្នែកគេថាមកគេមកឲ្យឃើញមុខជាប្រពៃនៃសាសនាគេមិនមែនទេបងប្អូនកាប៉ុននៅស្រុកហ្នឹងគេរុំនឹងការពារភ្យុះខ្សាច់ហ្នឹងតើពួកដីខ្សាច់ហ្នឹងវាហុយអាកសែងនេះហ្នឹងវាអាចຕົកចូលយើងដកដើមទៅវាអត់ដកដីខ្សាច់ចូលព្រោះបើសិនតែមានភ្យុះខ្សាច់មកបងប្អូនសូមបីយើងមើលតែ100ម៉ែត្រទៅខាងមុខយើងមើលឃើញគឺរងឹតឈឹង100ឃើញសក្បុសគួរឲ្យខ្លាចគួរឲ្យខ្លាចការរស់នៅក្នុងស្រុកហ្នឹងនិយាយមើល100ម៉ែត្រមើលឃើញ100ម៉ែត្រឆ្ងាយណាបងឯងនិយាយ100ហ្វីត100ម៉ែត្រនិយាយថាមែន100ម៉ែត្រចង់និយាយថា4 10ហៀនទៅមុខនេះមើល100ម៉ែត្រពីតារាងបាល់មកខាងទៅតារាងមកខាងបើតែយើងនៅស្រុកនេះយើងអាចមើលឃើញ100ម៉ែត្រមើលឃើញណាប៉ុណ្ណឹងនោះយើងមិនអាចតាមដល់100ម៉ែត្រខ្ញុំនិយាយថា4 10ជំហានមុខនេះយើងមើលឃើញរងឹតឈឹងបាទបាទបាទថាពេលអាមេរិកសក្តិនៅបារាំងអត់មានទេអូអាហ្នឹងអារឿងសក្តិហ្នឹងខុសគ្នាយ៉ាចាំគ្នាហ្នឹងហើយតើដល់ទៅបញ្យលគាត់តិចថាសក្តិហ្នឹងយ៉ាងម៉េចបាទអាហ្នឹងបើបញ្យលដោយជារូបភាពស្រួលតែម្ដងបងចាំតិចទៀតខ្ញុំលើកឲ្យបងចែករំលែកអំពីដំណើរហេតុអ្វីបានជាសូគ្រានឹងវាមិនអាចឃើញនៅទូទាំងពិភពលោកបាទប
ទឹកសំណាងជួបតែទឹកដីអាមេរិកពីរដងបងប្អូនខ្មែរយើងមានជំនឿសក្រិះហ្នឹងណាប្រទេសណាដែលឃើញសក្រិះហ្នឹងច្រើនគឺប្រទេសនឹងរីចម្រើននៅដោយតែខ្មែរជំនាន់ដើមខ្ញុំចាំបានដល់ពេលសក្រិះពេលយប់រហូតចាប់ចាំគេនាំគ្នាទៅគូសដើមឈើគូសអីសំបាយកាខ្ញុំនៅជំរំគេដាក់ឲ្យដើមឈើផ្លែអីហើយស្រុកគេនេះសក្រិះអញ្ចឹងគេនាំគ្នាមើលគេសំបាយចិត្តទាំងគាត់ថាទឹកដីគេដ៏ស្រស់បំព្រងហើយបាតុភូតធម្មជាតិនឹងមកកាត់ប្រទេសគេ2-3ដងហើយបងប្អូនតាមឆ្នាំ2017ម្ដងហើយឥឡូវម្ដងទៀតប៉ុន្តែដំណើរវាខុសគ្នាបងប្អូនដំណើរឆ្លងកាត់ផែនដីខុសគ្នាអានឹងរវាងកាចៅថាដំណើរយន្តដំណើរជើងហោះដំណើរបងអាចជួយលើករូបដែលខ្ញុំផ្ញើមកហ្នឹងឲ្យគាត់មើលអូខេនេះសក្រិះនៅអាមេរិកកាលពីបងសំមិញហ្នឹងទីម្សិលមួយថ្ងៃហ៎ទីម្សិលមិញហ៎សំមិញថ្ងៃច័ន្ទបាទយ៉ាងណាទី9បាទហ្នឹងហើយបាទពីម្សិលមិញខាងខ្ញុំបងប្អូនឃើញសម៉ោលដែលជាបតតកាត់អាមេរិកហ្នឹងគឺជាដំណើរសូគ្រាសដែលយើងអាចមើលឃើញពេញគេហៅថា total eclipse មានន័យថាយើងអាចមើលពេញមានន័យថាពេលដែលមើលពេញហ្នឹងគឺសង់ចង់សម្ដៅថាអ្នកដែលរស់នៅចំតំបន់ហ្នឹងគឺអាចឃើញព្រះអាទិត្យហ្នឹងគឺបាត់តែម្ដងបាត់ទាំងមូលតែម្ដងប៉ុន្តែអ្នកដែលនៅក្បែរហ្នឹងនៅគៀនហ្នឹងសងខាងហ្នឹងអាចមើលឃើញដែរប៉ុន្តែឃើញរបៀបចំហាយថាពេលដែលគេមើលឃើញពេញហ្នឹងយើងនៅសល់មួយចំណិតសល់មើលទៅសល់ប្រហែលជា 10% ស្ដើងចំណិតស្ដើងដោយលោកខែអញ្ចឹងអត់អាចពេញទេប៉ុន្តែអ្នកដែលមើលចំខ្សែអ្នកដែលរស់នៅចំតំបន់ខ្សែបន្ទាត់ដំណើរសម្មោរបស់សូគ្រីសហ្នឹងគឺពេលដែលពេញហ្នឹងគឺល្ងឹតដូចយប់អញ្ចឹងបាទគឺខ្ញុំលើកទី1ឯងក៏ដែលខ្ញុំជួបល្ងឹតហ្នឹងកាលពួកខ្ញុំធ្លាប់ចាំថាកាលហ្នឹងមាននៅខ្មែរយើងហ្នឹងគឺកើតឡើងម្ដងដែរនៅក្នុងឆ្នាំ95បាទខែតុលាថ្ងៃទី24ឆ្នាំ95នៅចំប្រាសាទអង្គរវត្តប៉ុន្តែដោយសារពេលនោះខ្ញុំនៅទីក្រុងភ្នំពេញខ្ញុំបានតាមព្រឹត្តិការណ៍នឹងដែរប៉ុន្តែវាល្ងឹតដូចជាពេលយើងពលឹមឡើងវាភ្លឺណាបាទល្ងឹតតែប៉ុណ្្នឹងឯងវាមិនល្ងឹតទាំងស្រុងដូចយប់ទេប៉ុន្តែគេថាល្ងឹតដូចយប់ខ្ញុំអត់ដែរជួបទេប៉ុន្តែលើកនេះដោយសារវាចំកន្លែងដែលខ្ញុំនៅហ្នឹងគឺបាត់ពិសោធន៍ផ្ទាល់ហើយគឺល្ងឹតដូចយប់អញ្ចឹងឯងបាទហើយសូគ្រាសនេះគឺកើតឡើងដោយសារតែព្រះអាទិត្យហើយនឹងព្រះច័ន្ទគឺស្ថិតនៅលើចំណុចតែមួយបាទស្ថិតនៅលើចំណុចតែមួយហើយពេលហ្នឹងទៅគឺវាចាំងសម្មោលមកលើផែនដីយើងពេលហ្នឹងគឺសម្មោលរបស់ព្រះច័ន្ទបាទសម្មោលរបស់ព្រះច័ន្ទហ្នឹងគឺចំពេលដែលគឺបាំងព្រះអាទិត្យចិត្តតែម្ដងដែលយើងមើលទៅឃើញយើងខ្មែរយើងគេថាសូគ្រាសហ្នឹងគឺលោកខែហ្នឹងគឺបាំងព្រះអាទិត្យចិត្តតែម្ដងហើយអាហ្នឹងឯងដែលសម្មោលហ្នឹងគឺធ្វើឲ្យផែនដីមួយផ្នែកហ្នឹងគឺបាត់ពលិទាំងស្រុងហ្នឹងគឺសម្មោលហ្នឹងគឺវាចាំងអញ្ចឹងពិភពលោកយើងទាំងមូលគឺវាមិនអាចបាត់ទាំងអស់ទេបាទសម្មោលហ្នឹងហ្នឹងគឺចង់ប្រាប់អញ្ចឹងបើមានរូបភាពមួយទៀតខ្ញុំពិបាកពន្យល់ដោយសារតែវាមានភពប្រមាណឡាញជាមួយគ្នាហើយមានគេពន្យល់ទាំងដំណើរផែនដីហើយនិងដំណើរផែនដីយើងវិលជុំវិញព្រះអាទិត្យហើយនឹងប្រច័នផងបាទវិលដល់ពេលវិលទៅវាដល់ពេលដែលត្រូវជួបគ្នាម្ដងបាទគឺធ្វើឲ្យមានអត្តពលហ្នឹងឯងបាទបាទជាការពិតឥឡូវខ្ញុំឧទាហរណ៍ចេះតិចបងប្អូនខ្ញុំអត់មានអីឧទាហរណ៍ទេដោយថាដំណើរផែនដីយើងអញ្ចឹងហើយប្រច័នវាវិលជុំវិញផែនដីហើយផែនដីយើងវិលជុំវិញព្រះអាទិត្យណាដល់ពេលទៅដល់ដំណាក់កាលមួយហើយការធ្វើដំណើររបស់ប្រចាំជុំវិញផែនដីមិនមែនធ្វើមកកន្លែងជុំទេជួនកាលមកខាងលើជួនកាលទៅខាងក្រោមចេះវិលសពបែបយ៉ាងអញ្ចឹងរហូតដល់ពេលដល់ដំណាក់កាលមួយនៅដោយរូបភាពហ្នឹងវាខ្សែបន្ទាត់តែមួយមកជួខ្សែបន្ទាត់តែមួយព្រះច័ន្ទហ្នឹងវិលមកបុក
បាំងផែនដីអស់អញ្ចឹងផែនដីមើលឃើញអានឹងកណ្ដាលសក្រិបពេលថ្ងៃប៉ុន្តែនៅពេលដែលប្រចាំវល់មកខាងក្រោយផែនដីវិញផែនដីនៅកណ្ដាលវិញរវាងព្រះអាទិត្យប្រចាំផែនដីនៅកណ្ដាលវិញអានឹងយើងសក្រិបពេលយប់ហ្នឹងគេហៅថាថ្មីហៅរហូចាប់ច័ន្ទណាអានឹងវាបាតុភូតធម្មជាតិអញ្ចឹងគឺល្អគឺសុខស្រួលមែនទេឥឡូវនៅស្រុកសហរដ្ឋអាមេរិកម្សិលមិញនេះគឺប្រចាំវល់ទៅវានៅកណ្ដាលរវាងផែនដីហើយនឹងព្រះអាទិត្យប៉ុន្តែដល់ពេលរាហូចាប់ច័ន្ទគឺផែនដីនៅកណ្ដាលរវាងប្រចាំនិងព្រះអាទិត្យបាទអានឹងអ្វីដែលដែលសក្រិះយើងពីឆ្ងល់ធ្លាប់ដឹងថាចាស់បុរាណយើងនិយាយថារាហូដែលមានមុខដូចយក្សនោះដលេដែលយកឡើងទៅចាប់ច័ន្ទលេបខ្ញុំពីក្មេងខ្ញុំចេះឆ្ងល់ទៅរាហូនោះអត់មានតែពាក់កណ្ដាលខ្លួនទេមិនលេបចេញតាមណាចាស់ថាមិនលេបទៅចេញតាមគូតមានរីចម្រើននៃដល់លេបខ្ជាក់តាមមាត់វិញគេថាយើងមើលដែរមិនដឹងអាណាគូតណាមាត់យើងឃើញតែបាំងចិត្តអស់ប្រចាំយកឡើងបាទโอเคនេះខ្ញុំនេះវីដេអូនេះខ្ញុំអាចបង្ហាញបានខ្ញុំបាច់បើកសលេងបាទចុះពិតដើម្បីយើងអាចនិយាយដល់បន្ថែមតែម្ដងតែបាទគឺដំណើរបង្ហាញអំពីបាតុភូតសុគ្រាសខ្ញុំចង់ប្រាប់អញ្ចឹងហើយចង់បញ្ជាក់ថាផែនដីព្រះអាទិត្យទំហំព្រះអាទិត្យហ្នឹងគឺធំជាងប្រច័ន្ទដល់ទៅ400ដងហ៎ប៉ុន្តែដោយសារតែរយៈចម្ងាយនៃការវិលដោយសារតែរយៈចម្ងាយហ្នឹងគឺវានៅឆ្ងាយពីគ្នាហើយអញ្ចឹងហើយបានជាសមោលនឹងបានបាំងតែមួយផ្នែកបាទខ្ញុំតាមមិនដឹងដងតែព្រោះខ្ញុំធ្លាប់អានកាសែតគេថាផែនដីមកលៀមក៏ដាក់ចូលប្រតិទិនមិនអស់ដែរណាអឺមើលដូចមិនអញ្ចឹងឯងបងប្រែបាលៀមផែនដីមកលៀមបានបាត់ប្រតិទិនមួយផែនដីប្រតិទិនធំណាស់បាទបាទទាំងផែនដីតែផែនដីទាំងប្រច័ណ្ឌគឺធ្វើដំណើរវិលជុំវិញព្រះអាទិត្យដូចគ្នាប៉ុន្តែនៅក្នុងល្បឿនខុសគ្នាបាទបាទនេះគឺជាដំណើរសូរ្យគ្រាសដែលយើងឃើញហ្នឹងបងដេមីងមិញខ្ញុំបន្ថយបន្តិចណាដែលឃើញជាសមោលគេដាក់សមោលឲ្យឃើញបន្តិចមិញហ្នឹងកន្លែងហ្នឹងល្អដែរបាទនេះគេនេះសមោលនៅកាត់ហ្នឹងបាទបាទបាទនេះបាទសមោលកាត់ហ្នឹងគឺយើងអាចយល់ដឹងយើងឃើញអំពីសមោលរបស់ប្រខែបាំងព្រះអាទិត្យហើយកន្លែងចំណុចដែលខ្មៅទូតកដាលនឹងឯងគឺកន្លែងគេហៅថា total eclipse មានតែកន្លែងដែលងងឹតទាំងស្រុងតែម្ដងរីឯសមោលជុំវិញហ្នឹងគឺកន្លែងអ្នកដែលអាចមើលឃើញដែរប៉ុន្តែបាត់មួយចំហៀងបាត់មួយចំណែកអីចឹងទៅបាទបាទប៉ុន្តែអ្នកដែលចំខ្សែផ្លូវដើរនឹងលងឹតឈឹងដូចយប់ចឹងបងប្អូនដល់ពេលចេញពលឺមកវិញគេខ្នងព្រះស្រែកហោសបាយនឹងថ្ងៃហ្នឹងទៅអត់ទេគឺខ្ញុំស្រែកតែពេលបាត់ពលឺលងឹតឈឹងបណ្ដោយស្រែកបណ្ដោយដល់ពេលកន្លែងហ្នឹងម្នាក់ឈប់ធ្វើការទៅក្នុងអាស្តេឌីមហ្នឹងគឺអូក៏កន្លែងធ្វើការបាទគឺគេឲ្យអនុញ្ញាតឲ្យយើងចេញមកក្រៅទាំងអស់គ្នាឲ្យមើលទាំងអស់គ្នាកន្លែងថ្ងៃនឹងថ្ងៃពិសេសហើយតាំងរហូតដល់ពេលហ្នឹងមកបងប្អូនអាចរយៈពេល20ឆ្នាំទៀតបានអត់បាច់មានតែមួយបងយ៉ា21នេះចឹងសម្ដៅថានៅអាមេរិកទេបោះនៅអាមេរិកទេវាអាចនឹងកើតនៅកន្លែងផ្សេងទៀតនៅលើភពផែនដីយើងប៉ុន្តែវាមិនចាំប្រទេសអាមេរិកបាទនេះបងប្អូនឃើញអាខ្សែបន្ទាត់ហ្នឹងបើសិនជាឃើញប្រច័ណ្ឌវិលជុំវិញផែនដីចឹងហ្នឹងអាហ្នឹងបើសិនជាប្រច័ណ្ឌនឹងក្រោយហ្នឹងគេហៅថារាហូចាប់ច័ន្ទបើប្រច័ណ្ឌនឹងមុខចឹងយើងហៅថាសុគ្រាស Yes ណ៎ឃើញ Yeah ល្អមែនទែនខ្ញុំប៉ុនខាងខ្ញុំនេះអត់បានឃើញពីរដងអត់បានឃើញអត់ជួបលោកប្រធានសំឡងស៊ីចេញមកមើលដែរពេលហ្នឹងគាត់នៅ Texas No គាត់នៅខាង Low Boston អីហ្នឹងឯងបាទអូខាង Low Boston អត់ប៉ះហ្នឹងបាទ
ប៉ះដែរប៉ុន្តែអាចមើលឃើញដូចខ្ញុំថាអញ្ចឹងបាត់មិនតិចទេបងត្រឹមត្រូវបាទយ៉ាមិនពេញទេអានេះមិនពេញអានេះគេមិនពេញហ្នឹងហើយអូខេអញ្ចឹងឥឡូវបងប្អូនអស់ចង្អល់ណាស់បាទអរេនិយាយអូនអស់ចង្អល់ហើយអរគុណអរគុណថាចាំនៅនៅរត់ខ្ញុំមើលឃើញខ្ជិះវិញហើយហ៎អឺ last I saw the what the difference between a total clip and a real jump chan okay so solar clip and total clip កាប់វាខុសគ្នាចេះ last rayពេលខ្មែរយើងថ្ងៃត្រង់នេះគេហៅសក្រិសសក្រិសថ្ងៃត្រង់បាទហើយពេលយប់គេហៅរហូចាប់ចាំយើងអាចហៅសក្រិសពេលយប់ក៏បានដែរប៉ុន្តែវាអត់មានខេខុសគ្នាទេឡាស្រីគឺគ្រាន់តែបាតុភូតតែមួយឯងនៅពេលយប់ផែនដីបាំងសមោលទៅប្រច័នបានបានបិទប្រច័នបាត់ព្រោះនៅពេលយប់យើងឃើញប្រច័នពេញវងអញ្ចឹងណាបើវាចាំងព្រះអាទិត្យចាំងមកយើងឃើញប្រច័នពេញប៉ុន្តែនៅពេលដែលផែនដីយើងវិលមកវាបាំងសមោលបាត់ប្រចាំអស់អានឹងយើងហៅថារាហ៊ូចាប់ចាំទៅយកអានឹងវាដូចធម្មជាតិវាមិញហ្នឹងដូចតែលេខបាអារូបភាពមិញហ្នឹងគាត់ខ្ញុំវិញអញ្ចឹងបាទអានឹងវាហើយខ្ញុំចង់បញ្ជាក់មួយចំណុចទៀតថាហេតុអ្វីបានជាសូក្រេសហ្នឹងគឺថាមនុស្សចាប់អារម្មណ៍ច្រើនជាងរាហ៊ូចាប់ចាំគឺដោយសារតែរាហ៊ូចាប់ចាំគឺកើតឡើងនៅពេលយប់ហើយភាគច្រើនយើងអត់ចាប់អារម្មណ៍ទេភាគច្រើនពួកយើងពេលយប់យើងនៅក្នុងផ្ទះហើយបើសិនជាពេលយប់ហ្នឹងលោកខែបាត់លោកខែនាទី20នាទីគឺក៏យើងអត់ដឹងខ្លួនអត់ចាប់អារម្មណ៍ដែរប៉ុន្តែបើសិនជាសូក្រេសគឺកដាលថ្ងៃត្រង់យើងកំពុងតែជិះម៉ូតូធ្វើដំណើរតាមផ្លូវអ្នកខ្លះកំពុងតែលេងបាល់លេងអីចឹងលេងពួយសត្វទៅល្ងឹតដូចយប់ហ្មងអាហ្នឹងតែគេធ្វើឲ្យមានការភ្ញាក់ផ្អើលមនុស្សមានការចាប់អារម្មណ៍ជាបាតុភូតមួយដែលតាក់ទាញឲ្យមានការចាប់អារម្មណ៍ខ្លាំងពីមហាជនបាទបើតាមត្រឹមលោកខែតែយើងមើលទៅវាមិនមានអ្វីដែលអស្ចារ្យតាក់ទាញប៉ុន្តែបើថាគេព្រះអាទិត្យបាត់ពីលើមេឃធម្មតាហ្នឹងមួយទៅគឺថាវាស្ដែងវាអស់ចាំមែនទេបាទតែបាតុភូតនោះតែមួយទេបាទដូចគ្នាអញ្ចឹងឯងបាទដូចគ្នាមួយពេលយប់មួយពេលថ្ងៃបាទហ្នឹងហើយហើយមួយទៀតតេឡេថៃហ្នឹងដែលប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិកហ្នឹងហើយ NASA គេបានថតឃើញ Venus ហើយនឹងស្អី Neptune បាទពុកពីរហ្នឹងគេមើលឃើញនៅជាប់គ្នាដល់ពេលបិទព្រះច័ន្ទបិទផែនព្រះអាទិត្យចិត្តមកដល់ពេលលេចចេញមកគេមើលឃើញ Venus and Neptune ហ្នឹងគឺអស្ចារ្យមែនទេបងប្អូនខ្ញុំមិនដែលឃើញខ្ញុំមកបានឃើញផ្ទាល់ព្រោះខ្ញុំតាមដាននៅក្នុងកញ្ចក់របស់ការ live show របស់ NASA សហរដ្ឋអាមេរិកគេតែគេ show មកចប់បងគឺមនុស្សគាត់តែមនុស្សតាមដានទូទាំងពិភពលោកបងប្អូនចូលចង់ប្រមាណលានអ្នកការ live របស់គេហ្នឹងតាំងពីសកយូនដល់ពីឥណ្ឌាដល់ខ្លះគេឆ្ងល់គេចង់មើលចង់ឃើញកាប់ទឹកអស្ចារ្យកន្លែងហ្នឹងមែនអាគៀងវាអាចថតនៅបាតុភូតធម្មជាតិដ៏សំខាន់មួយឲ្យពិភពលោកឃើញគឺអស្ចារ្យមែនទេដោយសារតែសំណួរគាត់ហ្នឹងឥឡូវយើងចេញមករឿងព្រះអាទិត្យព្រះច័ន្ទបាទអត់ទេជាមេរឿងជាការយល់ដឹងមួយដែរណានេះគឺល្អហ្នឹងបន្ថាហ្នឹងបាទជាចំណេះដឹងមួយដែរអ្នកខ្លះអត់ដឹងទេអត់ចេះឆ្ងល់តាមរឿងបុរាណខ្មែរយើងរាហូមកដូចយក្សចាប់លេខច័ន្ទហ្នឹងក៏មិនមែនចឹងទេបងប្អូនអានឹងជារឿងព្រេងនិទានដែរហើយមានបងប្អូនណាដឹងរឿងព្រេងនិទានហ្នឹងតលេហ្នឹងទេបងបើនិយាយនឹងនេះទេអឺហេតុអ្វីបានជាអញ្ចឹងដោយសារតែចាស់បុរាណយើងហ្នឹងពេលដែលបាតុភូតរាហូចាប់ច័ន្ទហ្នឹងគឺអឺពេលខ្លះទៅគាត់ដាក់រូបយក្សហ្នឹងពេលហ្នឹងរយៈពេលគាត់ខំមើលទៅថ្ងៃហ្នឹងចាំងភ្នែកគាត់ពេកឃើញព្រាក
គាត់មានវ៉ែនតាមានអីមើលដូចយើងសម័យនេះណាអញ្ចឹងមកគាត់ខូចភ្នែកច្រើនហើយអញ្ចឹងទៅគាត់ស្វាំងផ្លែទៅគាត់ឃើញចេញទៅជារូបរូបមុខហ៊ុនសែនឃើញទៅមុខប៊ុនរ៉ានីអីចឹងណាបាទទៅចេញទៅអញ្ចឹងទៅបាទចេះសម័យសម័យអញ្ចឹងទៅបាទយាយនឹងអាបណាទីដែរយាយបងឡាស្រីនឹងចាប់អារម្មណ៍រឿងអាបសង្ស័យចាំដើមសង្ស័យពីបងមិនសាច់មែនទេដល់គេបងប្អូនឥឡូវយើងចប់រឿងប្រធានបទយើងឬកម្ដៅរបស់ស្រុកខ្មែរទៅលេងមានបន្ថែមរឿងកម្ដៅនឹងទៀតទេយើងអឺបាទរឿងនឹងតែប្រតិយើងនិយាយអាចឆ្ងាញ់ពេញមួយយប់នឹងដែរពីព្រោះអវ័យដែលគេខំយកមកបកស្រាយអីអាណាគឺដូចសារតែអីអាណាកម្ដៅពិភពលោកពិភពអីហ្នឹងអូហើយធ្វើមើលរាជបរដ្ឋយើងនឹងគាត់អត់យល់ល្មិចមុននេះខ្ញុំចង់បង្ហាញអំពីខ្ញុំចង់បង្ហាញវីដេអូអំពីថាហេតុអវ័យដើមឈើជាប្រភពទឹកបាទជាប្រភពទឹកនៃការអូសទាញទឹកភ្លៀងអាហ្នឹងយើងយើងដឹងច្បាស់តែម្ដងគឺដើមឈើគឺជាប្រភពនៃការអូសទាញទឹកភ្លៀងហើយបើសិនជាដើមឈើជាប្រភពនៃការអូសទាញទឹកភ្លៀងអាប្រភ្លឺណានិយាយថាអត់មានដើមឈើវាមិនធ្វើឲ្យអត់មានប្រទេសខ្មែរយើងកើនកម្ដៅដោយសារតែមិនមែនដោយអត់មានពាក់ព័ន្ធជាមួយនឹងការកំផ្លាញព្រៃឈើខ្ញុំសួរវាថាចេះសួរថាចុះគេថាដើមឈើគឺជាប្រភពនៃការអូសទាញទឹកភ្លៀងហ៎បងប្អូនដែលយើងគាត់ធ្វើដំណើរអ្នករស់នៅក្នុងតំបន់ជួរភ្នំជាពិសេសគឺនៅក្រុងផ្សេងនោះកំពុងសោមផ្លូវទៅតាមវាលរិញអីហ្នឹងណាអ្នកដែលបើកឡានកាត់ម្ដុំហ្នឹងឲ្យអាសាឃើញមេឃចទុំអាសាភ្លៀងដោយសារតំបន់ភ្នំហ្នឹងវាសម្បូរទៅដោយព្រៃឈើបាទគឺកន្លែងហ្នឹងគឺថាងាកភ្លៀងនៅកោះកុងកំពង់សោមហ្នឹងគឺជាខេត្តមួយដែលមានភ្លៀងច្រើនហើយដោយសារតែនៅតំបន់ភ្នំហ្នឹងមានព្រៃឈើទោះបីជាព្រៃឈើហ្នឹងវាមិនក្រាស់ដូចនៅក្នុងនៅតំបន់ដែលក្រុមហ៊ុនសានកាប់បំផ្លាញក៏ដោយប៉ុន្តែព្រៃឈើហ្នឹងហើយគឺជាអ្នកអូសទាញទឹកភ្លៀងហើយបើមានមេឃមានភ្លៀងខ្ញុំទោះថាដែរមេឃភ្លៀងក្តៅទេបាទមុននឹងភ្លៀងហ្នឹងគឺខ្យល់ត្រជាក់បន្ទាប់ពីត្រជាក់ហើយបន្ទាប់ពីរាំងភ្លៀងហើយហ្នឹងអាចំហាយដីអាសំណើមដីដែលបញ្ចេញពីក្នុងដីមកវិញហ្នឹងវាឲ្យប៉ះជាមួយនឹងខ្យល់បក់បន្តិចតិចហ្នឹងអាហ្នឹងឯងធ្វើឲ្យអាកាសធាតុត្រជាក់មែនទែនត្រជាក់ល្ហឹមយើងតែយើងមានអារម្មណ៍ស្រស់ស្រាយគឺអត់ក្តៅអត់ក្តៅហួតហែងទេអញ្ចឹងខ្ញុំសួរវានិយាយថាអាកាប់បំផ្លាញព្រៃឈើអត់ពាក់ព័ន្ធជាមួយនឹងការឡើងកម្ដៅចុះគេថាព្រៃឈើគឺជាអ្នកអូសទាញទឹកភ្លៀងហើយវាទៅនិយាយឥឡូវអញ្ចឹងហើយនិយាយឡប់ៗអញ្ចឹងខ្លាចទៅជារដ្ឋលេខាធិការក្រសួងបរិស្ថានឯខ្ញុំអត់យល់ថាបើសង្កេតមើលថារដ្ឋាភិបាលថ្នាក់ដឹកនាំក្បាលម៉ាស៊ីនរបស់ហ៊ុនម៉ាណែតនេះណាវាចេញមកសិតតែពួកចៅម៉ាស៊ីនអញ្ចឹងសិតតែមនុស្សឈួតអញ្ចឹងហើយខ្ញុំមិនមើលងាយសមត្ថភាពថាបានរៀនដល់កម្រិតណាទេអានឹងខ្ញុំអត់វាយតម្លៃប៉ុន្តែរកគាត់ទៅនិយាយមកប៉ុណ្្នឹងខ្ញុំដឹងថាគឺថាមនុស្សនៅក្នុងអីគេសមាសភាពរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងគឺអូសទាញឲ្យកម្ពុជាហ្នឹងធ្លាក់នរោចតែម្ដងបាទយើងមើលអាមួយនោះចេញមករូបរាងមិនសមជាមនុស្សទេបាទវាមិនសមជាមនុស្សអាហ្នឹងវាជារូបរាងតែយើងមិនថាទេណាប៉ុន្តែអាចិតគំនិតវាហ្នឹងជាបិសាចហ្មងមិនបងបិសាចនេះបិសាចនេះចិត្តធរទេបាទកំលោមៈវន្សៈគាត់ភ័យគាត់ខ្លាចបាទប៉ុន្តែអានោះវាចិត្តគំនិតវាជាយើងនិយាយទៅវាថាដេរឆានវាសិតតែចង់សម្លាប់កម្មករប្រើរូបភាពអីអាណាគ្រោះថ្នាក់ចរាចរប្រើអីអាហ្នឹងគឺជាធនធានរបស់ហ៊ុនម៉ាណែតណាបងប្អូនសង្កេតមើលហើយដល់ពេលវាឡើងថ្លែងធ្វើរបាយការណ៍វាអួតថាខ្មែរយើងមានការងារធ្វើដល់ទៅ 99% ចុចប្រហែល .7 អីអាណាអានេះវានិយាយវាថាជាប់ឯកតកម្មភពលោកថាខ្មែរយើងសម្បូរការងារធ្វើជាងគេហ្មងបើអត់ដែរមានប្រទេសណាដែលមានប្រជាពលរដ្ឋមានអត្រាការងារធ្វើសូម្បីតែ 90% មិនទាន់មានផងអានេះវាលេងដល់ទៅ 99 ហើយចុចប្រហែលទៀតហើយអញ្ចឹងអាហ្នឹងធនធានហ៊ុនម៉ាណែតណាបងប្អូនណា
បាទមិនយើងនិយាយនឹងលៀបពណ៌ចោតប្រកាន់នេះយើងឃើញផ្ទាល់យើងលៀបផ្ទាល់ហើយបាទបាទឲ្យគាត់នេះចេញមកអីណាឈ្មោះស្អីជួបនៅប៉ារីសអេជួបបាទជួបអីជួបវ៉ាន់សាក់ម៉ាក់យាយបាទហ្នឹងហើយសង្ស័យគាត់ហ្នឹងសង្ស័យតែជួបម៉ាក់វ៉ាន់សាក់ហ្នឹងហើយនៅប៉ារីសនោះបាទហ្នឹងហើយបាទហើយឈ្មោះស្អីតែជួបប៉ារីសហើយលេងគួយនិយាយមកអញ្ចឹងអញ្ចឹងហើយហើយថ្ងៃមុនហ្នឹងស្អីគេអឺរដ្ឋមន្ត្រីស្អីគេទៀតទេស្អីតែខ្ញុំនិយាយទៅខ្ញុំវាភ្លេចអស់ហើយណាបងអឺបងរាជនីឲ្យបងភិរិយជួយគិតទាំងអស់គ្នាសួរបងភិរិយមើលហើយអាហ្នឹងស្ទើរតែឋានៈដឹកនាំក្នុងរដ្ឋាភិបាលរបស់ហ៊ុនម៉ាណែតហ្នឹងស្ទើរតែមនុស្សឈឺហ្នឹងបាទយកស្ទើរតែមនុស្សឈឺហ្នឹងបាទខ្ញុំពួកហ្នឹងជួនកាលមានតែសមត្ថមានតែសញ្ញាបត្រតែអត់សមត្ថភាពបាទអឺខ្ញុំវាគិតចេះវិញតែលេអឺពួកនេះបើយើងឲ្យវាប្រើលទ្ធភាពសមត្ថភាពរបស់វាដឹកនាំតាមច្បាប់អ្នកប្រជាធិបតេយ្យមែនណាគឺខ្ញុំជឿថាវាកិច្ចចំណេះចាស់ដឹងមិនអត់បានប៉ុន្តែពួកនេះវាចេញមកនិយាយដោយសារវាអឺជួយការពារជួយលាក់បាំងរបស់អាមេដឹកនាំអាក្រក់របស់ពួកវាម្ល៉េះហើយនឹងទៅធ្វើអាក្រក់របស់អាមេរបស់វានិយាយអីដើម្បីលាងគូដើម្បីបិទបាំងទៅធ្វើអាក្រក់នេះបាទវាចេញមកភ្លាវអញ្ចឹងបើសិនតែវានិយាយតាមគំនិតរបស់វាថាអាណាមិនដឹងថារបបនឹងកាប់ព្រៃឈើអស់អាណាមិនដឹងថាទឹកចំនួនរាល់ឆ្នាំនោះដោយសារកាប់បំផ្លាញព្រៃឈើហ្នឹងឯងហើយអាណាមិនដឹងថាកាប់ព្រៃឈើអស់វាក្តៅស្រុកខ្មែរយើងគឺព្រៃឈើ 70% បងប្អូនដឹងស្រាប់ហើយគឺមិនធម្មតាទេហើយរាប់សិបឆ្នាំនេះកាប់មិនអស់ទេបងប្អូន40ឆ្នាំនេះកាប់មិនអស់ 70% ហើយបើយើងគិតពីទឹកលុយវិញបងប្អូនតើលុយប្រមាណឥឡូវយើងគិតមើលបងប្អូនណាដឹងដើមកយូងនោះទៅសូតតែគេលក់ខ្លឹងគីឡូទៀតមួយគីឡូប្រមាណ100អញ្ចឹងហ៎យើងការពិតមែនអត់បងប្អូនយ៉ាងមិនច្បាស់ទេសួរថាមកបើដើមឈើខ្លឹងអញ្ចឹងយើងដូចខ្លឹងថ្មលក់អញ្ចឹងហើយសួរថាទឹកលុយដើមឈើធម្មជាតិខ្មែរយើងអស់មកប្រៃមកប្រទេសហ្នឹងសួរថាលុយនៅណាហេតុអីមានបានតែពួកវាចប់ប្រជាជននៅតែក្រដដែលអញ្ចឹងអាកន្លែងហ្នឹងហើយដែលជាពួកអ្នកដែលធ្វើការចង់មានបុណ្យស័ក្តិមានអំណាចចង់អែបអពពតកូនហ្នឹងវាចេញមកនិយាយគឺដើម្បីការពារតាមេវាហ្នឹងឯងវាអត់មាននិយាយការពិតវាអត់មានហេតុនិយាយអីនេះទេនិយាយខុសហ្នឹងអាហ្នឹងបាត់ខ្លួនលើឬក៏ជាប់គុកឬក៏ជាប់ចោតនឹងទៅធ្វើពុករលួយលើហើយចឹងហើយវានិយាយអ្វីៗគឺនិយាយតាមតែគេបញ្ជាមកនិយាយទេខ្ញុំប្រៀបធៀបដោយថាសង្គ្រាមនៅរុស្ស៊ីហើយនឹងយូក្រែនចឹងទេអរុស៊ីជាប្រទេសកុម្មុយនីសទៅបីមេតបមេតាហានវាចេញទៅសមរភូមិយ៉ាងណាក៏ដោយគឺវាអត់ហ៊ានបញ្ចេញនៅកណិតខ្លួនឯងប្រែពលតាមស្ថានភាពហ្នឹងបោះហ្នឹងវាស្ដាប់តាមបញ្ជាមេអាមេវាបញ្ជាឲ្យធ្វើមិនធ្វើតាមចឹងលើវាអត់ហ៊ានទេមិនដូចតែយើងអ្នកប្រជាធិបតេយ្យខ្ញុំចូលវឹកសាលាទាហាននៅពេលដែលយើងចូលក្នុងសមរភូមិគេនិយាយឲ្យច្បាប់ប្រែប្រួលតាមស្ថានភាពដែលយើងជួបមេគេមិនអាចមកជួយយើងបានទេយើងជួបមិនយើងប្រែប្រួលតាមហ្នឹងអាហ្នឹងគឺថាឲ្យមនុស្សយើងមានគំនិតមានបែកយើងមានបែកចែកត្រូវធ្វើមិនដើម្បីទប់ទល់នឹងស្ថានការណ៍ហ្នឹងបើតែពួកកុំនេះអត់ចឹងទេបងប្អូនតើមេមិញបញ្ជាយើងអត់ទេធ្វើយើងធ្វើខុសអាមេតបនឹងមានទោសទៀតបើធ្វើត្រូវប្រហែលជាអាចល្អឬខ្លួនតែបើធ្វើខុសអាចមានបញ្ហាបាទអត់មានបញ្ហាហ្នឹងហើយបើថាពួកកុំនេះវាចឹងបាទខ្ញុំចង់លើកគ្រឿងខ្លែងមួយបងប្អូនដើម្បីឲ្យបងប្អូនបានការពីខ្លួនផងថ្មីថ្មីនេះនៅឡាវតលេបានដឹងដែរថាឡានមួយកំពុកស្អីអាស៊ីតប្រហែល30តោនចូលតលេមេគង្គហើយអាចមានបញ្ហាគ្រោះថ្នាក់ធំបងប្អូនក្នុងប្រទេសថៃប្រទេសឡាវអ្នកដែលនៅជាប់តាមដងតលេមេគង្គហ្នឹងគឺគេប្រកាសអាសន្នហើយប៉ុន្តែក្នុងប្រទេសកម្ពុជាខ្ញុំអត់ឮថាពួកនឹងប្រកាសអាសន្នថាអាចប៉ះពាល់ទេ
អីទេបាទថាបើគេនិយាយពីចម្ងាយដែលកំពុងនឹងមកទឹកដីកម្ពុជាយើងដូចជាប្រហែលគីឡូម៉ែត្រទេបងប្អូនមិន100ហើយអាច100គីឡូម៉ែត្រជាងនឹងប៉ុន្តែទឹកអាស៊ីត30តោនណាបងប្អូនគឺអាចសម្លាប់សត្វនោះព្រៃអស់សម្លាប់ដល់មនុស្សទៀតណាត្រូវប្រយ័ត្នមែនទេអ្នកដែលប្រើទឹកទន្លេបាទសាហាវបងវិញយើងធម្មតាអាស៊ីតវាសាបនៅពេលដែលត្រូវទឹកមែនអាហ្នឹងវាជាការពិតណាក៏ប៉ុន្តែចំនួន30តោននេះគឺថាវាជាអតិពលខ្លាំងហើយខ្ញុំមិនដឹងថាតើក្រសួងនឹងគេបានធ្វើការប្រកាសអសន្នដល់ប្រជាពលរដ្ឋនៅតំបន់តាមអ្នកដែលទទួលផលប៉ះពាល់ខ្លាំងជាងគេគឺអ្នករស់នៅក្នុងជាប់នឹងតលេនៅតម្ដងព្រោះថា30តោនបើទៅវាហូរតំបន់នោះហូរចូលមកក៏វាមិនវាអាចខ្សោយខ្លះដែរប៉ុន្តែយ៉ាងណាក៏វាជាអតិពលដែរហើយប្រភេទអាស៊ីតហ្នឹងគឺអាស៊ីត sulfuric sulfuric ហ្នឹងគឺអាស៊ីតយើងប្រើនៅក្នុងអាគុយបាទយើងប្រើក្នុងអាគុយឡាននៅក្នុងអាគុយអីហ្នឹងក៏សំណាងវាមិនមែនវាសំណាងទេក៏ចង់និយាយថាយ៉ាងហោចណាស់ក៏វាមិនមែនជាប្រភេទអាស៊ីតប្រភេទខ្លាំងដែលគេសម្រាប់ប្រើរំលាយដែករំលាយមាសរំលាយអីហ្នឹងវារឹតតែខ្លាំងទៀតប៉ុន្តែនេះប្រភេទអាស៊ីតអាគុយឡានហ្នឹងវារៀងខ្សោយតិចដែរប៉ុន្តែ30តោនដូចអត់មានឃើញប្រកាសអសន្នតាមតំបន់ដងស្ទឹងអីក៏អត់មានគ្រប់ស្ថាប័នផ្សព្វផ្សាយអីក៏អត់ស្ូវមានអត់មានស្ូវឃើញដល់ផ្សព្វផ្សាយឲ្យមានការឲ្យមានទលំទលាយទេហើយខ្ញុំអត់យល់ថាហេតុអ្វីបានជាវាមិនផ្សព្វផ្សាយឲ្យទលំទលាយទៅពីព្រោះអានេះវាគ្មានអ្នកណាទៅបន្ទោសវាណាបងពីព្រោះអាគ្រោះថ្នាក់ហ្នឹងកើតឡើងមកពីប្រទេសឡាវវាជារឿងគេថាបាតុហេតុគឺថាជារឿងគ្រោះថ្នាក់ស្រុតស្រាតវាមិនមែនជាគម្រោងឬក៏គំនិតអាក្រក់ណាមួយទេវាជាគ្រោះថ្នាក់សត្វសាស្ត្រហើយកើតនៅលើប្រទេសគេហើយហូរចូលមកក្នុងប្រទេសយើងប៉ុន្តែហេតុអ្វីបានជាពួកវាមិននាំគ្នាផ្សព្វផ្សាយអានឹងឲ្យវាបានច្រើនឲ្យដឹងដំណឹងចែករំលែកឲ្យបានសពគ្រប់ទិសទីដើម្បីឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នឬមួយក៏វាមិនខ្វល់ចេតនារបស់វាមិនខ្វល់ពីប្រជាពលរដ្ឋខ្មែរណាស្លាប់អ្នករស់នៅតាមតំបន់ទន្លេនឹងចង់អ្នកណាងាប់ទៅអ្នកណារស់ទៅវាអត់ខ្វល់ទេធ្វើម៉េចរក្សាតែអំណាចបាក់ពួកវាទៅបាទខ្ញុំសង្កេតឃើញខ្វះចន្លោះត្រង់ហ្នឹងគឺការផ្សព្វផ្សាយជូនដំណឹងដល់ប្រជាពលរដ្ឋគឺមានការខ្សោយមែនទែនបាទគឺថាតិចតួចមែនទែនបាទANSKA ក៏ថាអ្នកព្រមពេញប្រើទឹកទន្លេទាំងអស់គ្នាហ្នឹងបាទដឹងហើយយើងជួយប្រាប់ដំណឹងតតហ្នឹងបងប្អូនប្រើនៅតាមទឹកទន្លេប្រើប្រាស់យើងមករយៈសិនអត់មានការស្រាវជ្រាវពីខាងឡាវហ្នឹងនៅពេលដែលទឹកស្អាតហើយបានយើងអាចប្រើបានពីព្រោះឥឡូវអ្នកជំនាញគេកំពុងតែស្រាវជ្រាវប៉ះពាល់ឯខ្លះគេពិនិត្យយកទឹកនោះមកពិនិត្យមើលបាទនឹងអានឹងគាត់តែជួយប្រាប់បងប្អូនអានឹងគ្រឿងខ្លែមតិចបន្ថែមបាទហើយចុងក្រោយនេះយើងចង់និយាយពីហ៊ុនសែននៅពេលឡើងប្រធានសភាភ្លាមហើយហ៊ុនសែនទៅភូមិតើគោលបំណងអីហេតុអីហ៊ុនសែនមិនទៅរោតប្រទេសប្រជាធិបតេយ្យរោតរោពួកអបរាជការហេតុអីចូលចិត្តពួកអបរាជការអានឹងរឿងមួយប៉ុន្តែរឿងមួយទៀតខ្ញុំសង្កេតឃើញព្រឹទ្ធសភាមុនពេលឡើងកាន់តំណែងជាព្រឹទ្ធសភាដូចជាអត់មានអ្នកណាអីដើរចេញក្រៅប្រទេសធ្វើដូចឯងមេដឹកនាំអីសោះប៉ុន្តែអាព្រឹទ្ធសភាមួយនេះឡើងមកវាចេញដំណើរទៅក្រៅប្រទេសអីទស្សនកិច្ចធ្វើដូចវានេះអញ្ចឹងហើយព្រឹទ្ធសភាមុនដូចជាសាយឈុំដូចជាហេងសំរិនជាស៊ីមីពេលគាត់កាន់តំណែងព្រឹទ្ធសភាហ្នឹងគាត់នៅតែក្នុងស្រុកគាត់ធ្វើការធម្មតាស្ងប់ស្ងាត់ហ្នឹងប៉ុន្តែអាមួយនេះឯងក៏ចេញដើរជ័យទៅជាកពតលេយើងឆ្ងល់យើងឆ្ងល់បងប្អូនឥឡូវខ្ញុំមានរូបភាពមួយដែលចុះផ្សាយដោយកាសែតអាចាសេរាឥឡូវខ្ញុំ
យកមកចែកបងប្អូនមើលទាំងអស់គ្នាបាទឡើងនេះខ្ញុំអត់ដឹងបរិបណ្ណាទេបងប្អូនប៉ុណ្ណឹងណាអឺអត់មានកន្លែងបរិទេឃើញទេអឺហើយបងប្អូនមើលមើលភាសាអង់គ្លេសក៏ដែរហើយបងប្អូនគេដាក់ miss reading the room why why Hun Sen is falling on Myanmar គេចង់និយាយថា miss reading the room គេថាអត់ទេបើនិយាយភាសាខ្មែរគេថាច្រឡំបន្ទប់បងប្អូននយោបាយអ្នកនយោបាយច្រឡំបន្ទប់បាទច្រឡំច្រឡំទូនីតិច្រឡំឋានៈអីចង់និយាយថាបើចង់បើយើងបកអីចង់ជាខ្មែរចង់និយាយថានយោបាយភ្លីផ្លើពីព្រោះយើងមានប្រជាធិបតេយ្យហើយយើងទៅចាប់មិត្តជាមួយមេផ្លាកាមេផ្លាកាដែលដែលប្លំតំណែងដែលរដ្ឋបហានៅប្រទេសភូមាហ្នឹងទៅដល់តំណែងហើយចាប់គេដាក់គុកហើយខ្លួនឯងទៅចង់រាប់អានមិត្តភ័ក្ដិហ្នឹងតើអានេះក៏លំនងហេតុអីបាត់ជាហ៊ុនសែនទៅជួបភូមាហេតុអីហ៊ុនសែនអត់មានសមត្ថភាពមកជួបប្រទេសដែលអ្នកប្រជាធិបតេយ្យដើម្បីជួយកម្លាំងហ៊ុនម៉ាណែតឲ្យហ៊ុនម៉ាណែតមាននយោបាយរឹងមាំអានេះអ្វីដែលអ្នកវិភាគខ្លះគេនិយាយថាហ៊ុនសែនប្រហែលជាគាត់ព្រួយបារម្ភដំណាក់កាលចុងក្រោយនេះនៅពេលដែលគាត់ស្លាប់ទៅគាត់ចង់ពឹងភូមាឲ្យមកការពារអំណាចកូនគាត់ខ្ញុំសួរថាតើកម្លាំងភូមាខ្លាំងប៉ុណ្ណាណាអាចលើកតបមកជួយហ៊ុនម៉ាណែតបានយើងយកអត់យល់ទេតើលេខ្ញុំគិតថាវាជាគម្រោងរបស់ចិនអាយ៉ងចិនតែមួយប្រហែលជាពួកនឹងចេញទៅនឹងគឺពាក់ព័ន្ធជាមួយនឹងចិនបាទហ្នឹងការយល់ឃើញរបស់ខ្ញុំឯងព្រោះបើនិយាយអំពីកម្ពុជាហើយនឹងមីយ៉ាន់ម៉ារវាងមេដឹកនាំទាំងពីរហ្នឹងក្រៅពីមានចវាយនាយតែមួយគឺចិនដូចគ្នាហ្នឹងគឺជាពួកផ្ដាច់ការដូចគ្នាអញ្ចឹងនៅក្នុងតំបន់អាស៊ានគឺមេដឹកនាំផ្ដាច់ការដែលអាក្រក់បំផុតនៅក្នុងតំបន់អាស៊ានគឺមានតែពីរអ្នកហ្នឹងឯងគឺមីងអុងលៀងហើយនិងហ៊ុនសែនបាទគឺពីរអ្នកហ្នឹងឯងជាមេដឹកនាំផ្ដាច់ការអាក្រក់បំផុតហើយរហូតមកដល់ពេលនេះគឺជនស៊ីវិលត្រូវបានសម្លាប់ប្រហែលជា1700នាក់ហើយក្រៅប្រព័ន្ធច្បាប់ក្រោមការដឹកបន្ទាប់ពីចាប់រាប់ចាំតាំងពីថ្ងៃដែលមីងអុងលៀងធ្វើរដ្ឋប្រហារមកបាទគឺវាបានសម្លាប់ជនស៊ីវិលដល់ 1700 នាក់ឯងបាទហើយដូច្នេះហើយបានជាហ៊ុនសែនហើយនិងមីងអុងលៀងហ្នឹងគេទៅសិក្សាដកស្រង់បទពិសោធន៍ពីគ្នាហើយនឹងរកវិធីធ្វើយ៉ាងម៉េចយកចិនធ្វើជាខ្នងបង្អែកឲ្យប្រទេសពីរហ្នឹងគឺមីយ៉ាន់ម៉ាភូមាហើយនឹងខ្មែរហ្នឹងคล้ายទៅជាប្រទេសដែលចិនត្រូវតែរក្សាទុបអំណាចយ៉ាងចាំបាច់ឲ្យតកូលហ៊ុនបាទអានេះខ្ញុំអានេះជាការយកឃើញមកខ្ញុំនេះបងដែលធ្វើដំណើរទៅហ្នឹងបាទនឹងជាការយកឃើញជាការដែលយើងឆ្ងល់គឺមិនខុសទេតាលេមូលហេតុដែលហ៊ុនសែនហ្នឹងគឺអំណាចហ្នឹងខ្លាំងជាងនាយករដ្ឋមន្ត្រីទៀតឥឡូវយើងមើលដឹងការពិតដែរព្រោះហ៊ុនម៉ាណែតវាអត់ប្រយោជន៍អត់បានការអំឡោយហ៊ុនសែនត្រូវចេញមុខទៅពេលកាន់តំណែងនឹងធៀមហ៊ានដើរចេញក្រៅប្រទេសគឺយើងមានចាំទេលោកប្រធានរងស៊ីបានបង្ហោះថាហ៊ុនសែនបើហ៊ានចេញក្រៅប្រទេសអាចនឹងត្រូវតឡាការបារាំងកាត់ទោសអីចឹងសពបែបយ៉ាងចឹងហើយបានហ៊ុនសែនទៅលើកបន្ទប់ហ៊ុនម៉ាណែតហើយខ្លួនឯងទៅកាន់ប្រធានស្ដីពីគេថានិយាយចំទៅប្រមុខរដ្ឋស្ដីទីហ្នឹង
គឺមានតំណែងខ្ពស់ជាស្ដេចទៀតបងប្អូនតំណែងខ្ពស់ជាស្ដេចដោយថ្មីថ្មីនេះហ៊ុនសែនបានប្រគល់អំណាចប្រគល់តំណែងស្អីស្អីទ្រីភាពអីហ្នឹងគឺប្រសិទ្ធសញ្ញាតែខ្លួនឯងស្នើសុំតែខ្លួនឯងស្អីតែខ្លួនឯងធ្វើទាំងអស់ហ៊ុនសែនចង់ធ្វើអានោះបាទអាហ្នឹងថាអំណាចពេញដៃបងប្អូនហើយបញ្ហាទៅជួបភូមិមាននេះអ្វីដែលខ្ញុំគិតមើលគឺចឹងហើយវាពាក់ព័ន្ធនឹងនយោបាយវាពាក់ព័ន្ធចង់ឲ្យមានការគ្រប់គ្រងហ៊ុនម៉ាណែតបន្តទៀតនៅពេលដែលអត់ពីខ្លួនទៅគឺមីងយុនលៀងនឹងអាចទៅពាក់ព័ន្ធជួយនិយាយជាមួយចិនឲ្យជួយការពារហ៊ុនម៉ាណែតបន្តទៀតពីព្រោះហ៊ុនម៉ាណែតវាដូចជាក្មេងដែលចំនួននេះបានមករៀននៅក្រៅប្រទេសដែរខ្លាចរស់ចិនមិនទុកចិត្តខ្លាចរស់ចិនមិនទុកចិត្តលើហ៊ុនម៉ាណែតថានឹងបំរើគេអានេះអ្វីដែលខ្ញុំគិតឃើញគឺចឹងបាទបងប្អូនបងកុងរេណូថាប្រែជាអាមួយវេកបឹងត្រូវជាងបាទនឹងដល់ miss reading room នឹងគឺអំវេកបឹងបាទយើងចង់និយាយចេះបងប្អូនយើងចង់ថាប្រទេសដែលប្រជាធិបតេយ្យមេដឹកនាំប្រជាធិបតេយ្យប្រទេសទីមានបញ្ហាគេត្រូវចងសម្ព័ន្ធមិត្តជាមួយអ្នកប្រជាធិបតេយ្យដូចគ្នាប៉ុន្តែខ្មែរយើងប្រជាធិបតេយ្យមែនប៉ុន្តែទៅកំពៀទៅចាប់ដៃជាមួយអាមេកុំនីផ្លាច់ការមេផ្លាច់ការដែលសម្លាប់ជាប្រវត្តិរងគៀលហើយទៅចាប់ដៃជាមួយតើពិភពលោកគេមើលមកហ៊ុនសែនជារមឺមនុស្សរបៀបណាបងប្អូនអាប្រមាណប្រហែលជា2អាទិត្យមុនគេផ្ញើសម្បត្តិទៅអបអសាទរអាពូទីនដែលជាប់ជានាយករដ្ឋមន្ត្រីប្រទេសនៃទឹកដីដឹកនាំបន្តទៀតប៉ុន្តែអត់ដឹងថាពូទីននឹងវាសាហាវខុសខើបណាលើកតបទៅឈ្លានពានគេហើយយើងជាអ្នកប្រទេសជាតិទឹកដីទៅគ្រប់គ្រងគេនេះចឹងហើយបានខ្ញុំឆ្ងល់អន្តរជាតិអត់មានធ្វើអីហ៊ុនសែនសោះហើយលើកនេះទៀតប្រទេសនៅក្នុងតំបន់អាស៊ានរបស់គេកំពុងស្កល់ទោសភូមិមាននឹងដែលធ្វើរដ្ឋបាលទម្លាក់មេដឹកនាំជាប់ឆ្នោតហើយមកកាន់អំណាចសម្លាប់ប្រជាពលរដ្ឋចាប់គេដាក់គុកហើយហ៊ុនសែនបែរទៅចោលមិត្តភាពជាមួយអាមេអង្គនាងបងប្អូនគេមើលតើមនុស្សហ៊ុនសែនមនុស្សរបៀបណាតើមនុស្សល្ងង់ខ្លាំងល្ងើឬក៏មនុស្សដែលស្រឡាញ់អំណាចមនុស្សដែលចូលចិត្តកាត់សម្លាប់របៀបហ្នឹងបងប្អូនអានឹងហើយខុសគ្នាកន្លែងបងប្អូនអើយើងពិចារណាមើលទៅតើបងប្អូនទៅគ្រប់គ្រងរបបនឹងទៀតអត់និយាយស្អីនេះនេះដល់ស្រុកខ្មែរខ្ញុំឆ្ងល់មែនទែនបាទចំប៉ាចំប៉ៃណាគិតចឹងដែរបាទហ្នឹងហើយបងប្អូនវាមិនចម្លែកទេមេដឹកនាំប្រជាធិបតេយ្យយើងទៅចាប់ដៃជាមួយមេផ្ដាច់ការគឺដើម្បីចឹងឲ្យខ្ញុំដឹងថាហ៊ុនសែនចង់ចង់ចាប់ថៃដែរឲ្យថាក់ស៊ីននឹងជួយឃើញបងប្អូនតលេងនៅស្រុកថៃតលេងជួបថាក់ស៊ីនហៅគេថាបងធរស្ពើមកមេដឹកនាំពួតឯងមានអំណាចណាស់នៅក្នុងប្រទេសកម្ពុជាណានាក៏ខ្លាចប៉ុន្តែចេញក្រៅប្រទេសទៅអេតអបណេបណោគេសុំគេទៅបងធរល្ងីល្ងើអញ្ចឹងបងប្អូនតើអត់ចេះខ្មាស់គេសុំគេទៅបងធរមិនដើម្បីឲ្យគេជួយការពារអំណាចកូនគាត់ដល់ពេលខ្លួនឯងងាប់ទៅវិញខ្ញុំគាត់តែចង់ប្រាប់ទេបងប្អូនប្រទេសថៃទៅបីគេយ៉ាងណាក៏ដោយក៏គេមានប្រជាធិបតេយ្យគួរសមដែរហើយអ្នកកាន់អំណាចរបស់គេហ្នឹងទៅបីអយោធារដ្ឋបាលមែនក៏គ្មានអំណាចអីខ្លាំងដូចហ៊ុនសែនដែរបងប្អូនគឺប្រជាពលរដ្ឋឬគឺគេមានអំណាចនៅពីលើទៀតគេអាចដោះស្រាយបានប៉ុន្តែស្រុកខ្មែរយើងអ្នកណាមានអំណាចជាងហ៊ុនសែនទៀតបងប្អូនសូម្បីតែស្ដេចហ្នឹងក៏ខ្លាចហ៊ុនសែនដែរឥឡូវទៅសូមស្ដេចទៅជប៉ុនហើយបានហ៊ុនសែនទៅជួបទឹកភ្លៀងហ្នឹងបាទ ហ៊ុនសែនជាមនុស្សស្គតអំណាចអ
ហ្នឹងដែរលេមានអីបន្តទៀតទេអឺមមិនអីទេបងដូចជាប៉ុណ្្នឹងចុះបាទអឺខ្ញុំលើករឿងមួយទៀតដែលហ៊ុនសែនគេប្រតិកម្មរឿងនេះដែរលេអឺរឿងដែលអូរឿងអ្នកណាចូលទៅខមមិនអីណាអត់ទេអត់ទេអឺណែណែរឿងហ៊ុនសែនគេប្រតិកម្មណារឿងប្រជិកហ្វូណនហ្នឹងដល់ដូចដូចហ៊ុនសែនកំពុងតែភ័យបារម្ភរឿងយួនណាចឹងហ្នឹងហើយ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 ដល់តែថាមានអ្នកណាគេទៅបញ្ចេញមតិអីឈ្មោះតាទុំអីនោះហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយខ្ញុំចង់យកយាយបងអាហ្នឹងយីក៏ទៅប្រាប់អានេះវាដូចអាហ្នឹងក៏វាចូលជាសាយជាព័ត៌មានដែរឥឡូវបងបងចូលទៅយកមកឃើញខ្ញុំអត់ចង់បានឃើញតែគេទៅសេអីខ្ញុំមិនចង់បាននេះបាទអឺខ្ញុំអត់ឃើញគេទៅសេអីទេប៉ុន្តែជាសំឡេងអ្នកកសែគេនិយាយហ៎ឥឡូវយើងដកនឹងបន្តិចបាទហើយគេនិយាយប៉ះពាល់ដល់អ្នកប្រឆាំងអ្នកប្រជាធិបតេយ្យទៀតបាទហូបសាច់ចោតចប់បាត់ហើយតែលេខ្ញុំ frozen បាត់ហើយអូខេតាមរយៈបណ្ដាញគំនិតអូខេអឺ we frozen បន្តិចមែនឥឡូវបងប្អូនណាយើងចាក់ស្ដាប់បងប្អូនក្នុងសង្គមនៃថ្ងៃអង្គារទី9ខែមេសាឆ្នាំ2024នេះសម្ដេចតេជោហ៊ុនសែនបានឆ្លើយតប6ចំណុចទៅកាន់អ្នកដែលលើកឡើងទាំងល្ងឹតល្ងងថាប្រជិកហ្វូណនតេជោនឹងសម្រួលដល់កងទ័ពជើងទឹកចិនជិតព្រំដែនវៀតណាមការចេញមកឆ្លើយតបនាពេលនេះបន្ទាប់ពីសម្ដេចបានឃើញការចុះផ្សាយមូលបង្កាច់ជាបន្តបន្ទាប់អំពីវត្តមានកងទ័ពចិននៅមូលដ្ឋានកងទ័ពជើងទឹករៀមនិងជាពិសេសថ្មីថ្មីនេះមានការប្រឌិតរឿងប្រជិកហ្វូណនតេជោដែលលើកឡើងទាំងល្ងឹតល្ងងថាប្រជិកនេះនឹងសម្រួលដល់កងទ័ពជើងទឹកចិនជិតព្រំដែនវៀតណាមបន្ថែមទៀតក្នុងពេលដែលប្រជិកកំពុងស្ថិតនៅក្នុងគម្រោងនៅឡើយជុំវិញការចុះផ្សាយបែបប្រឌិតទាំងនេះត្រូវបានសម្ដេចតេជោឆ្លើយតបដោយការដាស់តឿនទៅដល់មិត្តភ័ក្តិឬមិនមែនមិត្តភ័ក្តិរបស់សម្ដេចតេជោលើចំណុចមួយចំនួនក្នុងនោះសម្ដេចចោទសួរទៅកាន់អ្នកប្រឌិតព័ត៌មានទាំងនោះថាតើកម្ពុជាត្រូវការកងទ័ពចិនមកធ្វើអ្វីនិងដើម្បីអ្វីក្រៅពីការចោទសួរសម្ដេចតេជោបានរំលឹកថាកម្ពុជានិងវៀតណាមជាប្រទេសជិតខាងប្រកបដោយមិត្តភាពនិងសហប្រតិបត្តិការល្អលើគ្រប់វិស័យហើយសម្ដេចក៏បានបញ្ជាក់អំពីទំនាក់ទំនងចិននិងវៀតណាមដែលជាទំនាក់ទំនងល្អនិងជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយសម្ដេចតេជោបានបន្ថែមការចោទសួរយ៉ាងដូចនេះថាតើកម្ពុជាឆោតល្ងង់រហូតដល់យកកងទ័ពចិនមកនៅក្នុងប្រទេសរបស់ខ្លួនដែលវាផ្ទុយជាមួយរដ្ឋធម្មនុញ្ញរបស់ខ្លួនឬនឹងតើចិនឆោតល្ងង់រហូតយកកងទ័ពខ្លួនមកនៅកម្ពុជាដែលវាផ្ទុយជាមួយគោលការណ៍គោរពឯករាជ្យភាពជាតិកម្ពុជាពីសំណាក់ចិនឬក្រៅពីមាត្រា53នៃរដ្ឋធម្មនុញ្ញដែលហាមឃាត់មិនឲ្យកម្ពុជាមានមូលដ្ឋានយោធាបរទេសលើទឹកដីរបស់ខ្លួននៅមានមាត្រា55បានចែងយ៉ាងច្បាស់ថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ព្រះរាជាណាចក្រកម្ពុជាត្រូវលុបចោលចំណុចនេះបានកន្លែងនេះចង់និយាយសំខាន់នឹងដែរកន្លែងរដ្ឋធម្មនុញ្ញគេបានចុះហត្ថលេខាហើយតើអ្វីដែលប៉ះពាល់ដល់ឯករាជ្យភាពនិងអធិបតេយ្យភាពក៏លុបចោលមែនទេអានោះមេត្រានៅរដ្ឋធម្មនុញ្ញគេច្បាស់ចាំនឹងសួរថាតើហ៊ុនសែនគោរពរដ្ឋធម្មនុញ្ញអត់ឥឡូវកន្លែងនេះសំខាន់ណាស់ហ៊ុនសែនមិនដែលគោរពរដ្ឋធម្មនុញ្ញទេបើសិនជាក្នុងរដ្ឋធម្មនុញ្ញចាអញ្ចឹងមែនណាហេតុអីបានជាហ៊ុនសែនបន្តចុះហត្ថលេខាជាមួយយួនផ្សេងភាគី8 8485 2005តែកាត់ទឹកដីកាត់ព្រំប្រទល់ឯអយុធនៅកន្លែងហ្នឹងឃើញកន្លែងហ្នឹងតែ
ដែលដែលគេថារដ្ឋធម្មនុញ្ញយើងគឺបានចាកន្លែងហ្នឹងហើយថាអត់ធ្វើអ្វីអ្វីដែលប៉ះពាល់ដល់អធិបតេយ្យភាពយើងមិនអាចទទួលយកបានប៉ុន្តែនៅពេលនេះហេតុអីហ៊ុនសែនចេញមកបកស្រាយលើកយករឿងរដ្ឋធម្មនុញ្ញហ្នឹងមកបកស្រាយប្រាប់បងប្អូនប្រជាពលរដ្ឋនៅពេលដែលខ្លួនឯងល្មើសច្បាប់រដ្ឋធម្មនុញ្ញខ្លួនឯងបងប្អូននៅពេលដែលគេចោទសួរអញ្ចឹងខ្ញុំយល់ថានេះហ៊ុនសែនកំពុងតែប្រួយបារម្ភភ័យខ្លាចប៉ះពាល់ទៅគេជាមួយយួនណាហើយខឹងខ្លាំងហ៊ុនសែនលើកមកពីរឿងថាអត់មានតបចិននៅក្នុងប្រទេសកម្ពុជាហើយអត់មាននាវាបុកផែនឹងអត់មានអីចិត្តអត់មានអីទាំងអស់ទេប៉ុន្តែយួនវាបារម្ភខ្លាចតែអាប្រេជីចឹងវាមានអីក្រៅគ្មានអីក្រៅពីយោធាចិនដែលចូលអាចទៅប៉ះពាល់ដល់ប្រទេសយួនហើយយួនប្រួយបារម្ភប៉ុណ្្នឹងប៉ុន្តែហ៊ុនសែនគេបាននិយាយថាមកពីយួនហើយនឹងហើយនឹងចិននឹងមានតំណែងល្អដល់គ្នាយើងជឿថាយួនមានតំណែងល្អដល់គ្នាជាមួយចិននេះអត់មានទេអ្វីដែលហ៊ុនសែននៅមកនេះគឺបោកប្រាស់គេទាំងស្រុងបាទបងប្អូនហ្នឹងហើយបងសួរសំណួរយ៉ាងខ្លីសូរតាតាំងពីដើមមកហ៊ុនសែនវាដែរគោរពច្បាប់រដ្ឋធម្មនុញ្ញពេលណាសិទ្ធតវ៉ាសិទ្ធបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលត្រូវបានការពារដោយរដ្ឋធម្មនុញ្ញសិទ្ធក្នុងការបញ្ចេញមតិតែហ៊ុនសែនបានអនុវត្តទេតើវាចាប់សកម្មជននយោបាយអ្នកបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook ហ្នឹងតើវាគោរពច្បាប់រដ្ឋធម្មនុញ្ញទេនៅពេលដែលវាយកមកសួរបងប្អូនថារឿងអីដែលហ៊ុនសែនទៅរំលោភរដ្ឋធម្មនុញ្ញមិនឲ្យកងទ័ពចិនជន់នៅក្នុងទឹកដីកម្ពុជាអាផេះព្រោះថ្ងៃហ្នឹងវាគោរពច្បាប់រដ្ឋធម្មនុញ្ញតាំងពីពេលណាណាបាទតើវាគោរពច្បាប់រដ្ឋធម្មនុញ្ញតាំងពីថ្ងៃណាខែណាដែលវាគោរពច្បាប់រដ្ឋធម្មនុញ្ញហ្នឹងបាទហើយថាគេចោទបំពុលលៀបពណ៌ថាមានវត្តមានកងទ័ពចិនអាប៉ឹងគេទៅដឹងអាមេរិកទៅឥឡូវកាសែតអាមេរិកអីគេចុះផ្សព្វផ្សាយពីរឿងវត្តមាននាវាចម្បាំងរបស់ចិនចូលនៅកំពង់ផែរៀមចូលនៅកោះកុងអីហ្នឹងប៉ឹងគេទៅគេយើងអាយតិចគេយើងបកកាយខាងប៉ឹងហ៎ថ្ងៃមុនហ្នឹងគេដឹកដៃកូនភាសាគេកូនហុកឡង់ឌីឡើងមកប៉ឹងនៅលោកប្រធាននៅបារាំងមានណាស់ចាញ់ក្តីរៀងអាម៉ាស់មុខបាទឡើងលោកប្រធានចាញ់កាក់1យូរ៉ូធ្វើជាបតោងសោអនុសាវរីយ៍បងរិជនីសែមគាត់បានប្រមាណគាត់ចែកចាយបាន9បតោងហើយខំខមមិនប្រាប់មិញខ្ញុំទិញ4 5បតោងដែរយកមកដាក់ចោលបាទហើយវាខំធ្វើអីយ៉ាងណាមកផ្សាយហើយឥឡូវនេះខ្ញុំចាប់អារម្មណ៍មួយម៉ាត់ទៀតដែលគេនិយាយថាគណៈពេដែរអារឿងប្រែកជីហ្វូណននេះគ្រាន់តែជាគម្រោងនៅឡើយអញ្ចឹងប្រយ័ត្នណាពាក្យសម្ដីនេះហ៊ុនសែនអាចចង់បង្ហើបរឿងហ្នឹងជួងកាលគម្រោងហ្នឹងចាញ់មកដើម្បីបណ្ដេញប្រជាពលរដ្ឋយកដីធ្លីទេដល់ទៅពេលសម្ដេចសម្រួលទៅគម្រោងហ្នឹងបើអត់ធ្វើទេប៉ុន្តែសួរថាប្រជាពលរដ្ឋដែលវារឹបអូសយកដីហើយណាជឿថាវាសងវិញទេប្រយ័ត្នរឿងហ្នឹងអមិញហ្នឹងហ៊ុនសែនហ្នឹងគេខំនិយាយគេចង់បញ្ជាក់ប្រហើប្រាប់ច ਵਾਈ នាយគេទេប្រាប់ច ਵਾਈ នាយយួនថារឿងហ្នឹងគាត់តែជាគម្រោងទេប៉ុន្តែមិនទាន់ចាញ់ទេអញ្ចឹងពុកអ្នកដែលរស់នៅក្នុងតំបន់ដែលប៉ះពាល់ហ្នឹងប្រត្រៀមប្រយ័ត្នហិញសយវាអាចប្រើល្បិចហ្នឹងដើម្បីដកហូតផ្ទះពីប្រជាពលរដ្ឋដកហូតដីធ្លីបងប្អូនយើងដែលនៅចំមកតំបន់គម្រោងផែនទីវាហ្នឹងវាចេញផ្លង់មកអានេះគឺអាស្ទីលបោករបស់អាលេងនវត្រាដែលវាចេញទៅបោះទៅបកគោលប្រមូលលុយគេហើយវាអត់សងផ្ទះឲ្យគេគម្រោងអាប្រេតជីកហ្នឹងអាចខ្លាយទៅជាអញ្ចឹងបើសិនជានេះបាទអញ្ចឹងអានេះយោងទៅតាមសម្ដីដែលហ៊ុនសែនបានបញ្ជាក់ខំប្រកាសប្រាប់មហាមិត្តយួនកុំឲ្យមានការនេះអីភ័យព្រួយអីអាហ្នឹងគាត់តែជាគម្រោងទេតែគម្រោងហ្នឹងអាចមិនចេញប៉ុន្តែអាការដកហូតដីធ្លីប្រជាពលរដ្ឋចេញបាទចេញអាហ្នឹងដកអាហ្នឹងចេញប៉ុន្តែ
ដកហូតហើយគម្រោងនោះគេត្រូវលើកពេលក្រោយលើកទៅពេលក្រោយអញ្ចឹងសិក្សាបន្តសិនលើកពេលសិនពេលមិនថាបដិសេធទេគាត់ថាឥឡូវគេប្រពន្ធគាត់ធ្វើការសិក្សាបន្តទៀតអញ្ចឹងអាហ្នឹងបញ្ជាក់ថាលុយផ្ទះដីធ្លីផ្ទះសម្បត្តិ